សាធារណជនបានរងនូវអាឡម៉ងជួបលកសលខេងជជែកអំពីរឿងរបស់ឆ្នោតចិនជាប្រទេសផ្តល់ប្រាក់កម្ចីដល់ប្រទេសដំណើរអាស៊ីច րան យ៉ាងគេតែប្រឈមនឹងការប្រកួតប្រជែងឥទ្ធិពលនិងហានិភណ្ឌសង្គមស៊ីវិលទុតិយដល់អាញាធររបស់បន្តឹងវិធីនានាកាត់ស្កាត់ករណីពុលឆ្លងសលស្លាប់បរិរណៈរនឺដំបានបងទន្លេសាបឲញត្អាយពីសេដ្ឋកិច្ចខ្លះចោះហើយបោះបង់មុខរបរនៅនេសាទ រួមនឹងព័ត៌មានសំខាន់ៗមួយចំនួនទៀតបាទលោកលីទីមិត្តរីជាបន្តទៅទីនេះខ្ញុំបាទសូមជូនព័ត៌មានពលស្ដារំលឹកសំហាផ្ទៃលោកសខខេងអះអាងប្រាប់ឯករតុតបារាំងលោកសាក់ពេឡេនិងលោកស្តេហ្វានមេសេរេឯករតទសាធារណរដ្ឋសហព័ន្ធអាឡម៉ងប្រចាំនៅកម្ពុជាថា កម្ពុជានិងធានាបានបរិយាកាសសន្តិសុខក្នុងឃុំអង្គើហឹងសានៅក្នុងការបោះឆ្នោតនីតិការកក្តាខាងមុខនេះលោកសော့ខេងលើកឡើងបែបនេះនៅក្នុងជំនួបជាមួយប្រមុខការទូតនៃប្រទេសទាំងពីរកាលពីថ្ងៃទី5មិថុនាលោកសော့ខេងសំអាងហេតុផលថាកម្ពុជាបានឆ្លងកាត់ការបោះឆ្នោតជាច្រើនលើកដល់បង្ហាញថាការងារធារាសាស្ត្រសន្តិសុខស្នាប់ធ្នាប់សាធារណៈមានភាពល្អប្រសើរជាបន្តបន្តជាមួយនេះ ជំនூបនោះក៏បានលើកឡើងពីច្បាប់ស្ដីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលដែលតម្រូវដល់ការរួមចំណែករបស់អង្គការសង្គមស៊ីវិលនៅកម្ពុជារពំទាំងអង្គការសង្គមស៊ីវិលគាំទ្រដោយបារាំងនិងអាល្លឺម៉ង់លោកសខេញអះអាងនៅចំពោះមុខប្រមុខការទូតបារាំងនិងអាល្លឺម៉ង់ថារដ្ឋាភិបាលនៅតែបាក់ជំហរអង្គការសង្គមស៊ីវិលជួមរំពិនិត្យនឹងធ្វើវិសាសនកម្មច្បាប់នេះព្រមទាំងលើកទឹកចិត្តឲ្យបន្តជជែកគ្នាស្វែងរកដំណោះស្រាយ នឹងខ្ញុំផ្សារសំស្រោបដើម្បីសំរួលដល់ការអភិវឌ្ឍសង្គមជាតិវិទ្យុអេស៊ីសរ៉ៃមិនអាចធេតតងសំការបញ្ជាបន្ថែមពីស្ថានទ្រុតបរាំងនឹងអាឡម៉ងនៅកម្ពុជាដើម្បីសំសួរអំពីបញ្ហានេះបាននៅឡើយទេកាលពីយុគថ្ងៃទី5មិថុនាបទទស្សនៈយានាធេតតងនឹងការបោះឆ្នោតជាតិនៅខែកដាខាងមុខនេះវិញបណ្ដាប្រទេសប្រជាធិបតេយ្យរួមមានសាររអាមរិចបរាំងអូស្ត្រាលីនិងសហភាពអឺរ៉ុបរួមទាំងអគ្គលេខាធិការអង្គការសហប្រជាជាតិផង ដើម្បីអត្ថិបាលរហនសានធនីឲ្យការបោះឆ្នោតនៅពេលខាងមុខមានការចូលរួមពីគ្រប់ភាគីនឹងផ្តល់ឱកាសឲ្យប្រជាពលរដ្ឋបានជ្រើសរើសមេដឹកនាំគណបកដែលគេពេញចិត្តព្រឹត្តិការណ៍នេះធ្វើឡើងបន្ទាប់ពីកោជបលបានបដិសេធមិនឲ្យគណបកភ្លើងទៀនចូលរួមការបោះឆ្នោតការពិភាកដាល់ខែឧសភាកន្លងទៅតតូវនឹងច្បាប់ស្ដីពីសមាគមក្នុងអង្គការមិនមែនរដ្ឋាភិបាលវិញក្រុមអង្គការសង្គមស៊ីវិលជាតិអន្តរជាតិបានទទូចឲ្យក្រសួងមហាផ្ទៃកែប្រែមាត្រមួយចំនួននៅក្នុងច្បាប់នេះ ដើម្បីបើកលំហប្រជាធិបតេយ្យនិងសេរីភាពការងាររបស់អង្គការសង្គមស៊ីវិលឡើងវិញដើម្បីលើកស្ទួយប្រជាធិបតេយ្យសិទ្ធិមនុស្សនិងអភិវឌ្ឍសេដ្ឋកិច្ចសង្គមបានលើញត្តិមួយត្រីទៅទៅនឹងរឿងពុលស្រាសអសលាប់វិញសង្គមស៊ីវិលនឹងអ្នកជំនាញសុខាភិបាលទទួលឲ្យក្រសួងពែព័ន្ធចោះផ្សព្វផ្សាយអំពីគ្រោះថ្នាក់នៃការទទួលទានស្រាដល់ខ្វះការគ្រប់ផលិតប្រជាកតិ លោកគេថានៅពេលអ្នកលោកអ្នកទិញខ្វះចំណេះដឹងនិងអ្នកចោះគ្រូប៉និកមិនយកចិត្តទុកដាក់នោះពលរដ្ឋដែលជាអ្នកប្រើប្រាស់ងាយប្រឈមនឹងបញ្ហាសុខភាពឬស្លាប់ដោយសារតេពុលស្រាសអឬស្រាឆ្នាំបាទសំឡននេះស្ដាប់សេចក្ដីរាយការណ៍របស់លោកលេងម៉ាលីអំពីរឿងនេះដូចតទៅការលើកឡើងនេះគឺនៅបន្ទាប់ពីមានករណីពលស្រាសអដែលបណ្ដាលឲ្យពលរដ្ឋម្នាក់ស្លាប់នឹង27អ្នកផ្សេងទៀតកំពុងតែសម្រាប់ព្យាបាលនៅមន្ទីរពេទ្យខេត្តពោធិ៍សាត់ ការប្រតិងថ្ងៃទី4មិថុនាក្រោយពីពួកគេពិសារស្រាសໍដែលបិទដោយខ្លួនឯងនៅក្នុងពិធីបុណ្យសពអ្នកភូមិអ្នកនៅភូមិមាត់ព្រៃស្រុកក្រគរប្រធានសមាគមគ្រូពេទ្យគុណធម៌កម្ពុជាលោកអ៊ូចវុធីមានប្រសាសន៍ថាការពុលស្រាសໍជារឿងមួយកើតឡើងដដាលដដាលនៅកម្ពុជាលោកបន្តថាក្រសួងពេទ្យពលរួមមានក្រសួងសុខាភិបាល ក្រសួងកសិកម្មនិងក្រសួងឧស្សាហកម្មគួរតែចុះទៅពិនិត្យគ្រឿងឡានផលិតស្រាក្នុងស្រុកឲ្យបានជាប្រចាំនិងបង្កើនការត្រួតពិនិត្យស្រាដែលនាំចូលដើម្បីទប់ស្កាត់ផលប៉ះពាល់ដល់អាយុជីវិតអ្នកប្រើប្រាស់មួយវិញទៀតលោកអភិបាលវនារដល់ពលរដ្ឋឲ្យបង្កើនការយល់ដឹងអំពីផលប៉ះពាល់នៃការទទួលទានគ្រឿងស្រវឹង ដែលគបស្កាត់រឿងក្នុងบ้านដល់ដល់ទេក៏យើងមានឆ័ន្ទៈមានប្រាជ្ញាទាំងអស់គ្នាមានធួកបារជាមនុស្សទាំងអស់គ្នាយើងຫາអញ្ចឹងគបស្កាត់បានហើយប៉ុន្តែខ្ញុំទៅទៅវាងារឆ្វេងវាយស្ដាំអញ្ចឹងតែឡៃហ្នឹងដែរយើងខប់ល្អូនមកដល់ពេលមានឯងស្លាប់ហ្នឹងមានជាប់បន្តទិសគាត់ទាំងជាសម analog គ្រួងហ្នឹងមិនពេញវិធានការក្នុងការគបស្កាត់ដោះស្រាយហើយចុះព្រោះទីណ with you អស្ចារីនៅពំត៌ានអាចតកតងแนะនាំពាកក្រសួងសុខាភិបាលអ្នកស្រីអៅវ៉ាន់ឌិនអ្នកណោមពាកក្រសួងពាណិជ្ជកម្មលោកសៀងថៃនិងអភិបាលខេត្តពោធិ៍សាត់លោកខុយរីដាដើម្បីសុំការឆ្លើយបំភ្លឺជុំវិញរឿងនេះបាននៅឡើយទេនៅថ្ងៃទី5មិថុនាចំណាយអនុប្រធាន ಮಂತ್ರಿ សុខាភិបាលខេត្តពោធិ៍សាត់លោកទឿកសុភីប្រាប់សារព័ត៌មានថ្មថាអ្នករងគ្រោះក្នុងករណីពលស្រានៅស្រុកក្រគរខេត្តពោធិ៍សាត់នោះ មានបរិសុទ្ធម្នាក់ស្លាប់ក្នុង27អ្នកផ្សេងទៀតកំពុងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យខេត្តលោកបន្តថាអ្នកជំងឺទាំងនោះបានជាសះស្បើយហើយមិនមានគ្រោះថ្នាក់ដល់ជីវិតនោះទេលោកបន្តថែមថាចំពោះសម្ណាក់ស្រានោះត្រូវបានយកទៅធ្វើតេស្តនៅមន្ទីរពិសោធន៍ជុំវិញរឿងនេះអ្នកសម្របសម្រួលសមាគមសិទ្ធិមនុស្ស Ad Hoc ប្រចាំខេត្តកំពង់ឆ្នាំងនិងខេត្តពោធិ៍សាត់លោកសំច័ន្ទគាមានប្រសាសន៍ថា អញ្ញធោធ្លាប់បានអនុវត្តវិធានការរឹតបន្តឹងលើអ្នកលក់និងអ្នកផលិតស្រាដែលធ្វើឲ្យមានករណីពលស្រាកាលពីពេលកន្លងទៅក៏ប៉ុន្តែការអនុវត្តវិធានការនោះបានត្រឹមតែមួយរយៈលោកស្នាដល់អញ្ញធោឲ្យបន្តការរឹតបន្តឹងវិធានការទៅលើអ្នកលក់និងអ្នកផលិតស្រាជាបន្តទៀត ជើងស្នើសុំឲ្យស្ថាប័នពាក់ព័ន្ធនឹងក្រសួងមានសមាជិកហ្នឹងគឺប្រឹងពិធីនាការដែរអាញាធូរធ្លัวបានអនុវត្តកន្លងមកណាឲ្យមានប្រសិទ្ធភាពឡើងវិញហើយនេះគឺជាកាតព្វកិច្ចរបស់រដ្ឋាភិបាលក្នុងការគប្បីកាត់និងការពារនេះឲ្យបានក្រសួងសុខាភិបាលក្រោយពីករណីពលស្រានៅខេត្តកណ្ដាលនិងខេត្តកម្ពូតកាលពីឆ្នាំ2021បានណែនាំដល់អ្នកលោក បោះដុំនឹងរៀបឲ្យផ្អាក activities ស្រាសតដែលមានការត្រួតពិនិត្យត្រឹមត្រូវពីស្ម័តកិច្ចជំនាញនឹងមិនឈប់ជាបន្តនៅក្នុងការបិទស្រាមិនត្រឹមត្រូវតាមក្បួនខ្នាតបច្ចេកទេសទោះជាយ៉ាងនេះក្តីក្រសួងបានຈັດឲ្យមន្ត្រីជំនាញជុសផ្សព្វផ្សាយដល់កន្លែងបិទស្រានៅទូតៀងប្រទេសថារូបមន្តកម្រិតណាត្រឹមត្រូវតាមបច្ចេកទេសនឹងមិនប៉ះពាល់ដល់សុខភាពមនុស្សនោះទេករណីស្រាសតនេះ បានកើតមានឡើងដដាលដដាលដោយគ្មានវិធានការជាក់លាក់ពីស្ថាប័នរដ្ឋពពន់តាំងពីឆ្នាំ2016រហូតដល់ឆ្នាំ2021បណ្ដាលឲ្យមនុស្សស្លាប់ជិត50នាក់និងជាង500នាក់ផ្សេងទៀតត្រូវបានបញ្ជូនទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យដសាពលស្រាសោនិងស្រាឆ្នាំចិនសាយកាលពីឆ្នាំ2021ដល់25ខែឧសភាឆ្នាំ2021មានករណីពលស្រាសោនៅខេត្តកម្ពុជា ដែលមានជនរងគ្រោះចំនួន55នាក់ក្នុងនោះមានជនរងគ្រោះស្លាប់ចំនួន10នាក់រីឯករណីពលស្រាសោនឹងស្រាឆ្នាំមួយទៀតកាលពីថ្ងៃទី19ខែឧសភាឆ្នាំ2021ក្នុងពិធីបុណ្យសពមួយកន្លែងនៅខេត្តកណ្ដាលមានជនរងគ្រោះរហូតដល់ស្លាប់ចំនួន12នាក់ចំណែកករណីពលស្រាសោមួយទៀតគឺស្ថិតនៅខេត្តពោធិ៍សាត់កាលពីថ្ងៃទី2ខែមិថុនាឆ្នាំ2021បណ្ដាលឲ្យជនរងគ្រោះ13នាក់ស្លាប់ នឹង76អ្នកផ្សេងទៀតត្រូវបានបញ្ជូនទៅមន្ទីរពេទ្យដើម្បីជួយសង្គ្រោះខ្ញុំបាទលេងម៉ាលីវិទ្យុអាស៊ីសេរីភិរដ្ឋនី Washington បាទលោកនេះទីមេត្រីងាកទៅមើលបរដ្ឋដ៏រស់នៅក្បែរបឹងទន្លេសាបវិញប្រជានេសាទជាច្រើនករូសារស់នៅតំបន់បឹងទន្លេសាបក្នុងខេត្តសៀមរាបនិងខេត្តកំពង់ធំត្អូនត្អែអំពីការខថយចោះប្រាក់ចំណូលប្រចាំថ្ងៃហើយចំពាក់បំណុលធនាគារនឹងខ្លះទៀតបាក់ទឹកចិត្តដោយបង្ខំចិត្តដោយបង្ខំមុខរបរនេសាទចាល់ ស្ថាបនពលរំលោភបាយមាននេះធ្វើឲ្យអ្នកនេស័តខ្លះមិនខំចិត្តចំណាក់ស្រុកដើម្បីរកប្រាក់ដោះស្រាយជីវភាពប្រចាំថ្ងៃបាទប្រធានាធិបតីវ៉ាសុនតុនលោកសុនចន្ទរដ្ឋាការប៉ុរមីនេះការរំបន្តកាន់ការណវត្តច្បាប់នេស័តរបស់នាយករដ្ឋមន្ត្រីហ៊ុនសែនក្នុងរយៈពេលជាមួយឆ្នាំចុងក្រោយនេះធ្វើឲ្យបល្ល័មនេស័តទ្រង់ទ្រាយធំថយចុះច្រើនហើយទំនផលត្រីក៏កាន់តែខ្លះដែរក៏ប៉ុន្តែជាសកម្មនេស័តនៅតែមានកង្វល់ក្នុងចិត្តពីការត្រាក់ចោប្រាក់ចំណូលនឹងជពាកបំណងធានាគេ ប្រ <m> ទីនិសានគុមកំពង់ផលខេត្តសំរាបលុកសានឡោះប្រកវិチュអស៊ីសេរីថ្ងៃទី5ខែមិថុនាថាអ្នកនេសាទជាមប៉ងក្រសាសាក្នុងគុមកំពង់ផលកំពុងត្អញត្អែពីការត្រាក់ចោះប្រចាំណូលដែលជាហេតុធ្វើបង្កបញ្ខំចេកការបន្ថយរបស់មហាប្រចាំថ្ងៃលោកថាអ្នកនេសាទខ្លាចធ្វើចំណាត់ស្រុកឲ្យខ្លាចទៀតបបងរបស់របរនេះដើម្បីដោះស្រាយជំនួសគេដើម្បីធ្វើការរົບប្រាក់ដល់បំណុលនឹងឲ្យកូនរៀនលោកបន្ថែមថាប្រជារដ្ឋក្នុងគុមកំពង់ផលទាំងអស់ត្រូវប៉ៃលិផ្នែកផលនេសាទនឹងវិស័យទិសជោ បានមកនៅនេះស្ថិតចូល90%នេះនៅយើងនៅជាប់តលែបងគឺប៉ុន្តែទៅឆ្នាច់ឆ្នាច់ខេតឆ្នាច់ឆ្នាច់នេះកោះកោកកំពង់សោមព្រួងធំឆ្លាស់ទៅខាងតំណងឆ្លាស់ទៅខាងទីការកសិកម្មឆ្លាស់ទៅទៅខាងសិប្បកម្មឆ្លាស់ទៅទៅដូចថាណាខាងដាំដុះអ៊ុយខ្សែឈើអូទួលដៃតែទៅក្រៅវិញមិនដថាពីបេត%ទៅដែរទៅប្រទេសថៃនេះនេះសានក្រុងឃុំកំពង់ភ្លុកស្រុកប្រសាបកងមានទំឡត់នៅសាត្រៃលក្ខណៈគ្រូសា ハイអាចចាប់ត្រីបានចរាមប្រភេទដូចឆ្នាំនេះចរានជាឆ្នាំមុនៗលូសានឡូបំផាមថាពេលនេះបលមនសាសឆក់ត្រីនិតតែការមានឡើងបន្ទីបន្ទុយនៅឡើយតែក្រមចុលមលុយប្រាគេសនីឆក់តាមចលងព្រៃលេខទឹកចំណាយការប្រារបប្រកនសាសត្រូនទីធំដូចជាបនរាយឬក៏សំណាញ់មុំប្រវាញ់รอบបានម៉ែតនិងអ៊ុនស្ទើតែលមានទៅហើយដោយសារតែសម្រកិច្ចតាមចុលបានជាប្រចាំរីឯអ្នកខែកំពុងធុំនៅវិញនៅនេសាទចរាងគ្រូសារក៏អ៊ុនតៃពីការត្រឆក់ប្រចាំនៅដែរ ហើយពួកកម្មខំចាត់ដារស៊ីឈ្នូគេរប្រាក់10បំណុលអ្នកនិសាខ្លាធ្វើកម្មកកសំណងដកដំលងឲ្យខ្លាទៀតធ្វើចំណាក់ស្រុកនៅប្រទេសថៃអ្នកនិសានៅក្នុងខុំ Stone ខែកំពង់ធំលោកឆាយចែកសង្កេតឃើញថាពជានិសាភេទច្រាមពលបរំខ្លាំងទៅរឿងដកបំណុលធានាគេហើយពួកកពកំពង់រមជ្ឈបាយដើម្បីដកបំណុលលោកយុខឃើញថាដើម្បីដោះស្រាយបញ្ហានេះរដ្ឋថាវិបាកគុមមានវិធីនការការពារព្រិលិទ្ធឹកថែតំបង៤ស្ទងឲ្យបានគងវងគ្រោះតំបានដែលបែត្រីមានកលាំងច្រោះ ដែលជាប្រព័ន្ធសេដ្ឋកិច្ចរបស់ប្រជាប្រដ្ឋគឺគាត់រស់បានតែជាមួយនឹងត្រីទេជាមួយនឹងការនេសាទត្រីរបស់គាត់ចឹងណាអញ្ចឹងបើស្អាំងជាពួកគាត់រស់បានហ្នឹងគឺពួកគាត់អត់ដឹងរស់អីទេនៅតែនេសាទហ្នឹងអត់ដឹងរស់អីទេបរំរឿងបំណុលដែរប្រជាប្រដ្ឋខ្លះគាត់ដើងខ្ចីបំណុលខ្ចីអីយកមកសំដានគុណរស់ទីព្រោះជាសក្កមចាត់តុកថាដៃព្រៃទឹកជាចម្រុះត្រីបង្កូនយ៉ាងសំខាន់នៅរបន់បឹងតែនេសាទដើមមូលបន្តថែមពីនេះ ដែលព្រៃលិទ្ធិបានផ្ដោតចម្រួតជីវិតសัตว์សាសនាជាច្រើនប្រភេទជីវៈចម្រោនឹងកលលិនសាត្រីលក្ខណៈគ្រូសារបស់បរតច្រាមប៉ងគ្រូសានៅរប័នបឹងតលេសាពួកក៏ប្របរំថាបច្ចុប្បន្នដៃព្រៃលិទ្ធិគបពងប្រ чём ការកាប់ទន្ទ្រានដើម្បីរៀនយកដៃធ្វើកសកម្មអស់ច្រាមប៉ងណេតារីអរប័នបឹងបួរខ្លាទៀតគរងការចាក់ដៃលោកដើម្បីទន្ទ្រានធ្វើជាកម្មសិទ្ធផងដែរវិទ្យូអេស៊ីសរៃមិនតាន់ឯតតងសុំការបំភឺរឺនេះពីអភិបាលខេត្តសិលៀបរទិយសិហា នឹងអភិបាលខេត្តកំពង់ធំលោកងួនរតនៈបានថ្លែងទេនៅថ្ងៃទី5ខែមិថុនាដោយទូរសាពហៅចូលចរន្តដងតែគ្មានអ្នកលើកកន្លងតើអញ្ញាធូខេត្តសំរិទ្ធនឹងកំពង់ធំតាមជំន្នំដំណឹងព្រមៀនឈប់ជាបន្តតការប្រាប្រាច់ជាគីមីឆ្នាំពលនៅឧបករណ៍និសាខុសច្បាប់គ្រប់ប្រភេទក្នុងដែននិសាតត្បន់បង់តលេសាលោកនាយរដ្ឋមន្ត្រីហ៊ុនសែនធ្លាប់បានព្រមៀនដកដំណែងអភិបាលខេត្តជ្វិញបង់តលេសាប្រសិនបើមិនក្រាបបលមននិសាប្រជាជ័យលោកស្តីអឲ្យអភិបាលខេត្តជ្វិញបង់តល tham trơ mưsra kam kra ba lơ mưn san no te dai chie abal khaet neu chum pwoing dong to le sa trau yok ka totu khot trau muoy neu knong no amnaat bakoal haoy kan da chraen haoy haoy ko sruong chie dai nak totu kontrol te ko teu tae bangkam samat tep yeang na da baich dos trau panha chum ve ni pratheam phna kamvithie srau chrie ne to soumote ni smakom monan yuvochon kampuchea lok heng kamhong joul khoen tha da baich chmruon kamnan trai rothathaba trau ban to anavat chbap ne sa ban chbap loe yu ang veing ហើយការពៀរន euh ៃប្រិលិតឹកដែលជាចម្រុកត្រីពងកូនគឺការធ្លាក់ចុះទិន្នផលត្រីកឡោកមកហ្នឹងវាអាចកពនជាមួយនឹងប័ណ្ណលុយនិសាទឬក៏ការដាក់ loan និសាទដូចជាដើមហ្នឹងបាទដូច្នេះដើម្បីជំរុញកំណើនត្រីឬក៏កំណើនទុនធានមេឆាជាតិរបស់យើងឡើងវិញហ្នឹងយើងអាចថារដ្ឋាភិបាលជាពិសេសអាជ្ញាធរជំនាញរួមជាមួយអាជ្ញាធរបង្កទិលេសាអគ្គនាយកដ្ឋានជលផលអីជាដើមហ្នឹងអាចជំរុញបន្ថែមទៀតនៅក្នុងការបတ် loan និសាទឬក៏ការនិសាទខុសច្បាប់កឡងទៅរដ្ឋាភិបាលបាន ក្នុងខែធ្នូឆ្នាំ6ជុំ3បងត្រីសាកយុទ្ធនាការនេះរដ្ឋាភិបាលបានទទួលអូដេព្រិលិតឹករបาะតែពីក្រុមដែលមានលុយមានអំណាចនំតែយុធធិមមួយចំនួនក៏ប៉ុន្តែមិនបានផ្ដន់ទីតូនអ្នកតនុទេបានត្រឹមតែធ្វើគេសន្យាឲ្យបញ្ឈប់ខ្ញុំសនចាររថាវិជូអេស៊ីសេរីរីកាពីរដ្ឋនីវ៉ាសិនតន បានលោកនាងកញ្ញាប្រិមនៈស្ដាប់ជាទីមេត្រីក្រោយមិនអនុញ្ញាតឲ្យកណាបាបច្ឆັງធំជាងគេគឺកណាបាភ្លឹងទៀនចូលរួមប្រគួតប្រជែងបោះឆ្នោតហើយលោកនាយរដ្ឋមន្ត្រីហ៊ុនសែនប្រកាសជាថ្មីម្ដងទៀតថាលោកមិនខ្វល់ពីរឿងសភាភីអឺរ៉ុបដកប្រព័ន្ធអនុគ្រោះពន្ធ EBA ពីកម្ពុជាឡើយ លោកប្រធានអាណសម្ងថាសាភិបរົບគង្គតែដកហូត EBA នៅពេលដែលស្ថានភាពសេដ្ឋកិច្ចរបស់កម្ពុជាចាក់ចែងពីប្រទេសមានការអភិវឌ្ឍតិចតួចក្នុងឆ្នាំ2027ខាងមុខនេះនឹងថាការសម្ច្រជិតបែបនេះក៏ជួយឲ្យកម្ពុជាអាចពង្រឹងសមត្ថភាពខ្លួនឯងដោយឈពឹងផ្អែកលើដង្ហើមគេដកទៅទៅទៀត តាកម្ពុជាអាននឹងបັດបងប្រព័ន្ធអនុគ្រោះពុន EBA ទាំងស្រុងដែរឬទេដោយសារតែគ្មានវត្តមានគណៈបកភ្លឹងទៀនហើយតើសេដ្ឋកិច្ចកម្ពុជាពិតជាអាចរួចដោយពុំចាំបាច់ពឹងផ្អែកលើប្រព័ន្ធអនុគ្រោះពុន EBA របស់สหភាពអឺរ៉ុបដែរឬទេបាទនេះគឺជាប្រធានបទដែលយើងនឹងលើកយកមកពិភាក្សានៅក្នុងនេតិវេទិកានេះស្តាប់វិទ្យុអាស៊ីសេរីនៅយប់ថ្ងៃអង្គារទី6ខែមិថុនានេះ បាទប៉េសិនប៉លូណានៀងចាប់អារម្មណ៍ចောင်းជូរុំដាក់ជាសំណួរឬបញ្ចេញមតិយោបល់សូមអញ្ជើញលូណានៀងដាក់ឈ្មោះនិងលេខទូរស័ព្ទរបស់លូណានៀងនៅក្នុងប្រអប់ខំខមិននៃការផ្សាយផ្ទាល់របស់ Visu Azisrey នៅតាមបណ្ដាញសង្គម Facebook និង YouTube ហើយក្រុមកາງងាររបស់យើងខ្ញុំនៅតេកតងទៅលូណានៀងវិញដើម្បីជូរុំដាក់ជាសំណួរនិងបញ្ចេញមតិយោបល់នៅក្នុងនេតិវេទិកាអ្នកស្ដាប់ Visu Azisrey បាទសូមអរគុណ man លោកនេះទីមេត្រីតតងនឹងចិនដែលកំពុងតែពង្រីកឥទ្ធិពលនៅខនដំបន់វិញចិនគឺជាប្រទេសឈិនមកគេខាងផ្ដាល់ប្រាក់កម្ចីរៃវត្ថុអភិវឌ្ឍនៅក្នុងតំបន់អាស៊ីខាងនេះបយងតាមការរកឃើញនៅក្នុងរបាយការណ៍ថ្មីមួយទើបនឹងចេញផ្សាយដោយវិទ្យាស្ថានឆ្លាវជ្រាវឈ្មោះ Lowy Institute ដែលមានមូលដ្ឋាននៅប្រទេសអូស្ត្រាលីទន្ទឹមនឹងនេះចិនក៏កំពុងតែប្រឈមនឹងការប្រកួតប្រជែងដណ្ដើមឥទ្ធិពលកាន់តែខ្លាំងនៅក្នុងតំបន់អាស៊ីខាងនេះផងដែរ គំរងតនន័យអន្តរកម្មអំពីផែនទីនៃការបដិជំនួយសម្រាប់តំបន់អាស៊ីអាគ្នេយ៍របស់វិជាស្ថានឆ្លោជ្រីមនេះរកឃើញថានៅរវាងឆ្នាំ2015និងឆ្នាំ2021ចិនគឺជាម្ចាស់កម្ចីធៀបពីគេដល់ធំជាងគេបង្អស់មួយនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដែលបានបដិប្រាក់កម្ចីរហូតដល់740ពាន់លានដុល្លារក្នុងចំណោមប្រាក់កម្ចីសរុប730ពាន់លានដុល្លាររប bail ការក៏សង្កត់ថាទីក្រុងប៉េកាំង បណ្ដាគោលដៅដែរក៏ជួយទៅឲ្យបណ្ដារដ្ឋជាយុទ្ធសាស្ត្រសំខាន់សំខាន់នៅក្នុងតំបន់នេះក្នុងនោះមានដូចជាឥណ្ឌូនេស៊ីកម្ពុជានិងឡាវជាដើមដែលបដោតលើវិស័យហេដ្ឋារចនាសម្ព័ន្ធដ៏គួរឲ្យតក្កោត។នៅក្នុងតំបន់ប្រទេសដែលទទួលបានប្រាក់កម្ចីច្រើនជាងគេគឺឥណ្ឌូនេស៊ីវៀតណាមនិងហ្វីលីពីនខណៈកម្ពុជាឈរនៅលំដាប់ទី5ដោយទទួលបានប្រាក់កម្ចីប្រមាណជាង13ពាន់លានដុល្លារឬស្មើនឹង7%នៃប្រាក់កម្ចីសរុបនៅក្នុងតំបន់។ ប្រទេសដែលទទួលបានប្រាក់កម្ចីតិចជាងគេគឺប្រ៊ុយណេរបាយការណ៍ដដាលរកឃើញថាទូនាទីរបស់ទីក្រុងប៉េកាំងក្នុងការផ្ដល់កម្ចីដល់ប្រទេសនានានៅក្នុងតំបន់នេះក៏កំពុងតែប្រឈមនឹងការប្រកួតប្រជែងដណ្ដើមអធិបតិពលពីសំណាក់ម្ចាស់កម្ចីភេហូភេគីនិងមហាអំណាចនៅក្នុងតំបន់មានដូចជាជប៉ុននិងកូរ៉េខាងត្បូងប្រទេសទាំងពីរនេះបានផ្ដល់ហិរញ្ញវត្ថុឲ្យកាត់សមគលដល់ប្រទេសមួយចំនួនដូចជាហ្វីលីពីននិងវៀតណាមជាដើមក្រៅពីនេះក៏មានទនេគីអភិវឌ្ឍភេហូភេគីនៅអឺរ៉ុបផងដែរ គណៈសហរដ្ឋអាមេរិកនិងអូស្ត្រាលីដើរទួលនីតិតិចតួចក្នុងការផ្ដល់ហិរិមធោះសម្រាប់អភិវឌ្ឍនៅក្នុងតំបន់នេះអ្វីបច្ចុប្បន្នបានផ្ដល់គំជៃហិរិមធោះចរានជាងគេបង្អស់នៅក្នុងតំបន់អាស៊ីអាគ្នេយ៍កណ្តាលក៏កាលពីឆ្នាំ2016កន្លងទៅការសិក្សាឆ្លារជ្រាវរបស់មជ្ឈមណ្ឌលដើម្បីសន្តិសុខអាមេរិកថ្មីបានរកឃើញថាគំនិតដោយផ្ដាំខ្សែក្រវ៉ាត់និងផ្លូវ BRI របស់មហាយកចិនធ្វើឲ្យប្រទេសជាម្ចាស់ផ្ទះបានបងភៀបជាម្ចាស់មិនមានភៀបច្បាស់លាស់ជាប់ផង់ក្នុងអន្តរមំណុល កាន់ làng អង្គើពុករលួយនឹងតែងតែត្រូវបានចិនយកទៅគ្រប់គ្រងធ្វើជាត្រួតសកម្មរបស់ខ្លួនទៅវិញបាទលុននេះទីមិត្តិយ៍វិទ្យុអាកាសស្រ័យផ្សាយតាមរលកធារកាសក្លេឬ software តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈប៉ុស SW 12.14 MHz ស្មើនឹងកម្ពស់ 25m នឹងប៉ុស្ត AWS 13.71មេហ្គាហឺតស្មើនឹងកម្ពស់22ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈប៉ុស្ត AWS 9.89មេហ្គាហឺតស្មើនឹងកម្ពស់31ម៉ែត្រប៉ុស្ត AWS 11.88មេហ្គាហឺតស្មើនឹងកម្ពស់25ម៉ែត្រនិងប៉ុស្ត AWS 12.14មេហ្គាហឺតស្មើនឹងកម្ពស់25ម៉ែត្រ បាទលូននៀងក៏អាចស្ដាប់នឹងទស្សនាការផ្សាយផ្ទាល់នៅលើគេហទំព័ររបស់វិទ្យុអអាស៊ីសេរីតាមរយៈ asaithan.org/khmae ក្រៅពីនេះលូននៀងក៏អាចស្វែងនឹងទស្សនាប៉រមៀនវិទ្យុអអាស៊ីសេរីលើទូរស័ព្ទដៃរបស់លូននៀងផ្ទាល់សូមលូននៀងតំឡើងកម្មវិធីវិទ្យុអអាស៊ីសេរីនៅលើទូរស័ព្ទដៃរបស់លូននៀងឬស្វែងរកវិទ្យុអអាស៊ីសេរីនៅលើ YouTube ឬ Facebook ដោយស្វែងរកពាក្យថាវិទ្យុអអាស៊ីសេរីឬ OFA ខ្មែរ សូមលោកលានជួយ like follow និងចុច subscribe ដើម្បីទទួលបានព័ត៌មានថ្មីថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលា។បណ្ដាទីមួយត្រីតេតនការរបស់ឆ្នាំនៅពេលថ្មីមកដោយគ្មានវត្ថុមានគណៈបកប្រឆាំងដែលធំយេកចូលរួមរបស់ឆ្នាំវិញក្រុមប្រជាពលរដ្ឋមួយចំនួនអះអាងថាពួកគេនិងមន្ត្រីចូលរួមរបស់ឆ្នាំនៅខែកកដាថ្មីនេះទេដោយសាស្ត្រាតែមានគណៈបកដែលខ្លួនពេញចិត្ត។ ទោះបីជាយានាអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតក៏ចបអះអាងថាអាស្រ័យប្រជាបរតមិនត្រូវបោះឆ្នោតទាំងនេះនឹងមិនធ្វើឲ្យប៉ះពាល់ដល់ភាពប្រក្តីនៃការបោះឆ្នោតនោះឡើយដោយលោកមន្ត្រីអង្គការសង្គមស៊ីវិលលើកឡើងថាការសម្រេចចិត្តមិនត្រូវបោះឆ្នោតគឺជាសេរីភាពរបស់ប្រជាឆ្នោតឲ្យពួកគេមិនត្រូវរងនឹងការកំរិបកំហែងណាមួយនោះឡើយបាទលោកនៅវណ្ណរិទ្ធនៃការពព័រមីននេះ ក្រមប្រជាពលរដ្ឋលើកឡើងថាពួកគេនឹងមិនទៅចូលរួមការបោះឆ្នោតជ្រើសតាំងតំណាងរាស្រ្តក្នុងខែកក្កដាខាងមុខនេះឡើយប្រសិនបើគ្មានវត្តមានគណៈបកភ្លើងទៀនចូលរួមប្រគួតប្រជែងការបោះឆ្នោតពលរដ្ឋម្នាក់មានដើមកំណើតនៅក្នុងខេត្តសៀមរាបនិងបច្ចុប្បន្នកំពុងធ្វើការនៅក្នុងប្រទេសថៃគឺលោកគួរសវឿន រដ្ឋបាលជួសស៊ីសេរីថាលោកនឹងក្រមការងាររបស់លោកដែលកំពុងធ្វើការនៅក្រុងបាងកកនិងបានទៅជួរួមការបោះឆ្នោតនោះឡើយដោយសារតែគណៈបកដែលពួកគាត់គ្រប់គ្រងมันអាចជួរួមប្រគួតប្រជែងការបោះឆ្នោតលោកថាការមិនទៅជួរួមការបោះឆ្នោតនេះក៏ជាការបញ្បង្ហាញថាពលរដ្ឋមិនគ្រប់គ្រងការបោះឆ្នោតคล้ายៗនិងបង្កើតសភាឯកបៈនិក្នងប្រទេសបន្តទៀតនោះទេ มันអាចចូលរួមបានទេព្រោះអីអត់មានគណៈបកដែលខ្លួនឆ្លាញ់ហ្នឹងខ្ញុំអត់ចូលរួមអស្ណុតបងប្អូនមិត្តភក្តិខ្ញុំនៅប្រទេសថៃទាំងអស់គឺបើថាមានវត្តមានគណៈបកដែលខ្លួនឆ្លាញ់ខ្ញុំអាចចូលរបស់បានបើស្ងអត់មានគណៈបកដែលខ្លួនឆ្លាញ់គឺខ្ញុំមិនអាចទៅជោះឈ្មោះរបស់ឆណុតឲ្យបានទេ ស្រដៀងគ្នានេះដែរសកម្មជនគណៈបកភ្លើងទៀនលោកឈួរភេងលើកឡើងថាប្រជាពលរដ្ឋដែលគាំទ្រគណៈបកភ្លើងទៀននៅក្នុងខណ្ឌដង្កោរាជធានីភ្នំពេញនឹងមិនទៅបោះឆ្នោតនោះឡើយព្រោះมันមានគណៈបកនយោបាយដែលខ្លួនស្រឡាញ់ លោកបញ្ជាថាគណៈបពភ្លើងទៀនមិនបាននឹងចោបញ្ជូលឲ្យអ្នកគ្រប់តរខ្លួនមិនទៅចូលរួមការបោះឆ្នោតនោះទេគឺប្រជាពលរដ្ឋយល់ឃើញតែខ្លួនឯងថាការមិនទៅបោះឆ្នោតគឺជាការបញ្ជាក់ថាសິດនយោបាយរបស់ពួកគាត់ត្រូវបានរំលោភបំពានដោយសារតែគណៈបពដែលពួកគេពេញចិត្តត្រូវបានដកចេញមិនឲ្យចូលរួមប្រកួតប្រជែងនយោបាយ គាត់ថាដោយសារអត់មានបកដែលគាត់ឆ្លឡាញ់ពេញចិត្តអញ្ចឹងវាมันសង្ឃឹមថាមានបកមានវាសេរីពហុបកឯទៀតទេបើទៅអញ្ចឹងទៅនោះគាត់មានសង្ឃឹមថារបស់ឆ្នោតទៅវាមានការផាស់បដូអញ្ចឹងអ្នករបស់ឆ្នោតគ្រប់ត្រួតគណៈបកភ្លើងទីនោះភាគច្រើនគាត់សង្ឃឹមថាចូលរួមរបស់ឆ្នោតដើម្បីមានការផាស់បដូឬក៏ដើម្បីឲ្យប្រទេសមានប្រជាធិបតេយ្យអញ្ចឹងដល់ទៅពេលទៅវាឯកបកអញ្ចឹងហើយបក17ទៀតនោះគ្មានអ្នកគ្រប់ត្រួតវិទ្យចិត្តមែនតើណា sister តែមានអ្នកគ្រប់តអាចនឹងមានតែគណៈបពវជនមួយនោះក្រោយពីការរំលាយគណៈបពសង្គ្រោះជាតិនៅក្នុងឆ្នាំ2017ប្រជាពលរដ្ឋបានទៅចូលរួមការបោះឆ្នោតជ្រើសតាំងតំណាងរាសនៅក្នុងឆ្នាំ2018បានត្រឹមតែ80%តែប៉ុណ្ណោះបើធៀបទៅនឹងការបោះឆ្នោតឃុំសង្កាត់នៅក្នុងឆ្នាំ2017មានរហូតដល់ទៅ90% លើកពីនេះដោយសារតែមានការគម្រៀងគំហៃពីអាញាធរនៅតាមសហគមន៍និងសាគម្រៀងគំហៃរបស់លោកហ៊ុនសែនចំពោះអ្នកដែលបានទៅចូលរួមការបោះឆ្នោតផងនោះប្រជាពលរដ្ឋបានមិនខំចិត្តទៅបោះឆ្នោតទោះជាយ៉ាងណាការបោះឆ្នោតនៅក្នុងឆ្នាំ2018មានសិលឹកឆ្នោតរហូតដល់ទៅ6សែនសិលឹកជាសិលឹកឆ្នោតបានបានការក្រៅពីគណៈបកប្រជាជនកម្ពុជាដែលទំនងអាចបន្តកាន់កាប់អាសនៈទាំង125កៅអីនៅក្នុងរដ្ឋសភា ការបោះឆ្នោតជ្រើសតាំងដំណែងរាជនីតិការទី7នៅថ្ងៃទី23ខែកក្កដាខាងមុខនាយកវិភាកនយោបាយលើកឡើងថាគណៈបក17ផ្សេងទៀតដែលចូលរួមប្រគួតប្រជែងនឹងមិនអាចទទួលការគាំទ្រពីអ្នកបោះឆ្នោតនោះឡើយគណៈបភ្លើងទៀនដែលជាគណៈបកនយោបាយតែមួយគត់ដែលអាចប្រគួតប្រជែងដល់ដើមអាสนៈពីគណៈបកកាន់អំណាចត្រូវបានគណៈកម្មាធិការជាតិៀបចំការបោះឆ្នោតគូជបដែលនៅក្រោមការបញ្ជារបស់លោកហ៊ុនសែន បដិសណមិនអនុញ្ញាតឲ្យចូលរួមការប្រគល់ប្រជែងការបោះឆ្នោតដោយលើកហេតុផលថាគណៈបកនេះមិនមានឯកសារគ្រប់គ្រាន់ការពីថ្ងៃទី15ខែឧសភាវិទ្យុអាស៊ីសេរីមិនអាចតតងណែនាំពីគណៈបកប្រជាជនកម្ពុជាលោកសុខអៃសានដើម្បីសូមការបកស្រាយជុំវិញរឿងនេះបានទេនៅថ្ងៃទី5មិថុនាដោយទូរស័ព្ទចូលក៏បន្តែគ្មានអ្នកទទួល ក៏ប៉ុន្តែអ្នកណែនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកហងពុទ្ធាប្រាប់ពាជ្ញាអាស៊ីសេរីថាអត្រាប្រជាពលរដ្ឋទៅបោះឆ្នោតនៅមានអត្រាខ្ពស់ប្រៀបធៀបជាមួយប្រទេសជិតខាងនិងប្រទេសនានានៅលើពិភពលោកលោកបន្តថែមថាប្រសិនបើប្រជាពលរដ្ឋមិនទៅចូលរួមការបោះឆ្នោតយ៉ាងណាក្ដីក៏មិនអាចធ្វើឲ្យប៉ះពាល់ដល់ភាពត្រឹមត្រូវនៃការបោះឆ្នោតនោះឡើយ ដើម្បីពង្រឹងលក្ខិត្តវិទ្យាបតាយនិងការអនុវត្តចិត្តមនុស្សឲ្យបានពេញលេញពលរដ្ឋមានទុនទីចេញទៅបោះឆ្នោតតាមប្រជាមកទៅរបស់ខ្លួនតាមរយៈលក្ខណៈណោតអញ្ចឹងការចក្ខ ᱷ ានมันបានទៅបោះឆ្នោតគឺជាការស្ដេចចិត្ត ខ្លួនឯងបาะបងចិត្តខ្លួនឯងនោះมันមិនមែនជាគំរូតាមបែបប្រជារដ្ឋនៃសង្គមប្រជាធិបតេយ្យមិនទេគឺទៅវិញការជិះជ្បាស់ឆ្នោតគឺជាការសម្ដែងមួយទេតាមរយៈលក្ខណៈឆ្នោតនេះហើយអញ្ចឹងសូមអរគុណលឿឲ្យបងប្អូនប្រជាពលរដ្ឋដែលញុំជាក្នុងបងទីចេញទៅបោះឆ្នោតដល់បានគ្រប់ទីកន្លែង ផ្ទ ույ ននឹងការលើកឡើងនេះអ្នកគាំទ្រគណៈបកភ្លើងទានលើកឡើងថាអ្នកដែលមិនលើកស្ទួយលទ្ធិប្រជាធិបតេយ្យគឺគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតទៅវិញទេដែលមិនអនុញ្ញាតឲ្យគណៈបកភ្លើងទានដែលជាគណៈមានលទ្ធភាពប្រគល់ទទួលជើងជាមួយគណៈកណ្ដាលអំណាចតែមួយគត់ឲ្យចូលរួមការបោះឆ្នោតជុំវិញរឿងនេះ អ្នកសម្របសម្រូបផ្នែកអង់គ្លេសរបស់អង្គការក្លំមឺការបោះឆ្នោត Confrail លោកកនសវាងលើកឡើងថាការសម្ raiz ចិត្តមិនទៅចូលរួមការបោះឆ្នោតគឺជាសិទ្ធិរបស់ប្រជាពលរដ្ឋម្ចាស់ឆ្នោតលោកបន្ថែមថាអ្នកមិនទៅចូលរួមការបោះឆ្នោតមិនត្រូវមានការគម្រឹងគំហៃនោះឡើយប្រុសប្រជាពលរដ្ឋដែលគ្រប់គ្រងគណៈបកភ្លើងទៀនចិត្ត2លានអ្នក ការពិការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2022អាចនឹងមិនពេញចិត្តចំពោះការបោះឆ្នោតដែលគ្មានវត្តមានគណៈបកដែលខ្លួនស្រឡាញ់ហើយធ្វើពាក្យឱ្យការមិនទៅចូលរួមការបោះឆ្នោត តំណាងរបស់បជាប្រដ្ឋកាលណាមបមិនចម្រោះក្រណបនយោបាយនៅក្នុងសភាវាធ្វើឲ្យអំណាចនោះមានការប្រគួតប្រជែងនៅក្នុងការដោះស្រាយបញ្ហាឬក៏វាធ្វើឲ្យការចិញ្ជ័យគ្នាការពន្យោមនៅមតិដែលមិនស្របនឹងអាចនឹងជួយឲ្យមានការលើកឡើងនូវចំណុចមួយចំនួននៃការខ្វះខាតឬក៏បញ្ហាមួយចំនួនរបស់ជាប្រដ្ឋទាំងទៅដាក់នៅក្នុង ពីផងដែរបាទប៉ុន្តែវាពិបាកណាស់ដែលធ្វើឲ្យប្រជាពលរដ្ឋដែលលោកធ្លាប់ពេញចិត្តគណៈបុពុវិយោបាយ1.6លានអ្នកក្នុងការចម្លងចិត្តជើគណៈបកណាមួយថ្មីក្រៅពីខ្លួនជាប់បោះឆ្នោតឆ្នាំ2022ហ្នឹងបាទគឺនិយាយលើពិបាកអញ្ចឹងគឺសំខាន់គឺការចម្លងចិត្តរបស់គាត់ទេបាទគណៈកម្មការអំណាចការពិការបោះឆ្នោតឆ្នាំ2018បានធ្វើការបំផិតបំភៃប្រជាពលរដ្ឋគ្រប់រូបភាពឲ្យពលរដ្ឋទៅបោះឆ្នោត ការបំផិតបំភ័យទាំងនេះរួមមានប្រសិនបើមន្ត្រីរាជការមិនទៅបោះឆ្នោតនឹងត្រូវកាត់ឈ្មោះចេញពីក្របខ័ណ្ឌរដ្ឋហើយចំពោះពលរដ្ឋមិនទៅបោះឆ្នោតអាចនឹងត្រូវមានការរឹសអៅនៅក្នុងការទទួលសេវាកម្មសាធារណៈជាដើម មន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងធ្លាប់លើកឡើងថាបើទោះបីជាទៅបោះឆ្នោតក៏ប៉ុន្តែមន្ត្រីរាជការឬប្រជាពលរដ្ឋដែលរងសម្ពាធពីគណឡៃធ្វើការនៅតែអាចសម្ដែងការមិនពេញចិត្តចំពោះការបោះឆ្នោតបង្ក្រប់កិច្ចក្នុងខែកក្តាខាងមុខនេះតាមរយៈការទៅបោះឆ្នោតប៉ុន្តែគុសនឹកឆ្នោតឲខុសជាដើមខ្ញុំបាទនៅវណ្ណរិន Victor Azizi <laughs> Saray ទីក្រុង Washington បានលន់ចិត្តមេត្រីនៅគណៈដែលការបោះឆ្នោតចិត្តបងដាល់ ហើយសកម្មជនគណៈបកប្រឆាំងមួយចំនួនបានទម្លាក់កំហុសលើខ្លួនឯងចំពោះនឹងការដោះលែងនោះក៏នៅមានសកម្មជនគណៈបកមួយចំនួនទៀតនៅជាប់ពន្ធនាគារដោយមានទម្លាក់កំហុសលើខ្លួនឯងនោះឡើយសកម្មជនគណៈបកប្រឆាំងមួយចំនួនដែលកំពុងជាប់ឃុំស្នើទៅលោកហ៊ុនសែននិងរដ្ឋាការដោះលែងអ្នកទោសមនសិកាឲ្យមានសេរីភាពដោយគ្មានការដាក់លក្ខខណ្ឌដោះដូរសំណើនេះធ្វើឡើងបន្ទាប់ពីអ្នកជាប់ឃុំដល់ជាសកម្មជនគណៈបកប្រឆាំង ត្រូវបានគេដំរីឲ្យនិយាយទម្លាក់កំហុសលោកខ្លួនឯងនិងសំទោសលោកហ៊ុនសែនធ្វើបាយរុយផត់ពីការខំខាំងសកម្មជនគណៈបកប្រឆាំងកំពុងជាប់ពន្ធនាគារប្រ ap ប្រពន្ធនិងកូនកូនថាពួកគាត់នៅតែទៀមទីអន្តរាភិบาลនិងទឡាកាផ្ដាល់ភៀបស្អាតស្អំដល់អ្នកទោសនៅក្នុងករណីរឿងនយោបាយទាំងអស់ដោយគ្មានលក្ខខណ្ឌដំរីឲ្យទទួលកំហុសដល់ពួកគាត់មិនបានប្រព្រឹត្តខុសនោះទេកូនស្រី ಮಂತ್ರಿ គណៈបកសង្គ្រោះជាតិនៅរាជធានីភ្នំពេញលោកហេងច័ន្ទសុធីគឺកញ្ញាហេងបូរី ប្រមិធយួរសិជ្រៃណថ្ងៃទី5មិថុនាថាថ្ងៃនេះគឺជាខົບ3ឆ្នាំដើរពុករបស់កញ្ញាត្រូវបអាញាធោចាប់ខុំខ្លួនដាក់ពន្ធនាគាររឿងនយោបាយដោយអយុត្តិធម៌នឹងជិះចាប់មិនអាចបំភ្លេចបាននោះទេកញ្ញារៀបរាប់ថាជីវិតអ្នកតំណាងនគរសិការនៅកម្ពុជាដោយជាពុករបស់នាងគឺលូហេងច័ន្ទសុធីលះបងក្ដីសោកផ្ទាល់ខ្លួនសោកចិត្តរងទុក្ខផ្លូវកាយនិងផ្លូវចិត្តនៅក្នុងគុកនិងរក្សាចំហររឿងមួយស្មោះត្រង់នឹងជាតិប៉ុន្តែឪពុករបស់កញ្ញា មិនសំទោសលោកហ៊ុនសែនដើម្បីទម្លាក់កំហុសលើខ្លួនឯងនោះឡើយហើយរដ្ឋាភិបាលអន្តរការណ៍អាចចូលគាត់ហើយអត់មានដាក់លិខិតអីទេព្រោះគាត់គាត់មិននឹកជឿចោលចៅទៅប្រក្តីទៅទេគាត់ឥឡូវគឺឲ្យចងរងគ្រោះ តែត្រូវឱ្យទទួលរនតិបអយុត្តិធម៌ម្ដងហើយម្ដងទៀតហើយអត់មានអត់តបតល់ទៅវិធិការពួកឯងចឹងតែផលវិបាកពួកឯងក៏ដល់លែងផងដល់អត់មានអ្នកស្គាល់ទៅគៀមពីអីឱ្យគាត់ឈុំទៅឡើយប្រហាប្រហាគីណីដែរប្រពន្ធរបស់សកមជនគណៈបកសង្គ្រោះជាម្នាក់ទៀតគឺលោកវងសំណាងលោកស្រីទៀងចន្ទាថ្លែងថាតលាការតន្តិចៅប្រកាន់នឹងផ្ដណ្ណទៅសកមជនគណៈប្រឆាំងដែលជាមនុស្សលោតត្រង់ដាក់ពន្ននីកាដោយគ្មានកំហុសព្រឹកទៅវិញសំណុំរឿងទាំងនោះ បើសិនជាអ្នកទោមនេសិកាលើកដៃសម្ទោប្រមុកមេបកកាន់អំណាចបែជាទទួលបានការលើកលែងទោសពីព្រះមហាក្សត្រព្រៀមៗទៅវិញលោកស្រីយល់ថាការដាល់ដាក់លក្ខណ្ឌដូច្នោះគឺជារឿងអយុត្តិធម៌បំផុតសម្រាប់សកម្មជនគណបកប្រឆាំងដាល់តោសូលះបងជាប់គុករាប់ឆ្នាំដើម្បីបបផសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅកម្ពុជាលោកស្រីទៀងកណ្ដាស្នើដល់រដ្ឋាភិបាលដោះលែងប្តីនិងសកម្មជនដែលជាប់គុកខ្ញុំដីទៀតនៅសេះសល់នៅក្នុងពន្តនិគា ឲ្យមានសេរីភាពឡើងវិញដោយគ្មានដាក់លក្ខខណ្ឌដើម្បីបាននៅក្រៅខុំចាប់មនុស្សដែលអាចមានកំហុសដាក់ក្នុងគប់ឲ្យបខំឲ្យគ្នាសំទោសឬលិខិតសំទោសដើម្បីដោះដូរនឹងសេរីភាពអញ្ចឹងសួរថាស្មាតដៃអ្នកស្នាជាតិតើគេអាចធ្វើទៅរួចបានទេណាសូមឲ្យរដ្ឋវិបាផ្ដាល់សេរីភាពដាក់ក្នុងគ្រោះសារពួកខ្ញុំវិញដោយកុំឲ្យមានការដោះដូរដូចជាការបលិខិតសំទោសឬក៏ចោទចោល វិទ្យុអស៊ិនជារៃបានាយកតងប្រធានអង្គភាពអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃសិផានិងអ្នកនាំពាក្យសិលាដំងងរជ្ជមីងព្រំពេញលោកអេរិនដើម្បីបញ្ជាក់ចម្ងៃនឹងរឿងនេះបានទេនៅថ្ងៃទី5ខែមិថុនាប៉ុន្តែរយៈពេលចុងក្រោយនេះមានការរៀបចំឲ្យអ្នកជាប់ឃុំជាសកម្មជនគណៈបកប្រឆាំងនិងមន្ត្រីសង្គមស៊ីវិលធ្វើវីដេអូចេញពីពុននេគីសំតោលហ៊ុនសែនឲ្យអ្នកទាំងនោះតាមតើត្រូវបានបលាការដោះលែងឬត្រូវបានលហ៊ុនសែនស្នើទៅព្រះមហាក្សត្រលើលែងទោស ក្រៃពីពួកគេបាននិយាយទម្លាក់កំហុសលើខ្លួនឯងគិតមកដល់ពេលនេះក្រុមអ្នកលើកដៃសម្តុលលហ៊ុនសែនដើម្បីបានរួចខ្លួនទាំងនោះមានចិត្តសាមសមណាស់ហើយអ្នកខ្លះមិនព្រមសម្តុលរួចខ្លួនប៉ុណ្ណោះទេប៉ុន្តែថែមទាំងត្រូវបានមកខំមកចោះចូលជាមួយគណៈបកការអំណាចដើម្បីទល់បានការងារនៅក្នុងក្របខ័ណ្ឌរដ្ឋឬទូរទស្សន៍នៅក្នុងជួររដ្ឋាភិបាលថែមទៀតផងជាមួយនឹងរឿងនេះអ្នកនាំពាក្យសមាគមការពីស្ត្រីមនុអាតហុកលោកសឹងសែនក៏បានមានប្រសាសន៍ថា សង្គមប្រជាធិបតេយ្យថាបរិករគ្របៗមានសិទ្ធិបញ្ចេញមតិឬទស្សនៈនឹងគាំទ្រគណៈបកនយោបាយណាមួយដែលពួកគេពេញចិត្តស្របតាមច្បាប់លោកយល់ថាការសំទររដ្ឋាភិបាលជាធននៅសេរីភាពឬការរិះគន់ចំហមិនសមទោសយ៉ាងណានោះជាសិទ្ធិរបស់សកម្មជនទាំងនោះប៉ុន្តែលោកបញ្ជាក់ថាសហគមន៍ជាតិអន្តរជាតិតែងតែចាត់ទុកថាការចាប់ឃុំឃ្លូនសកម្មជនគណៈបកប្រឆាំងកន្លងមកថាជារឿងនយោបាយក្រៅពីការអនុវត្តច្បាប់ ជាស្ដែងដូចជាករណីសកម្មជនគណៈបកប្រឆាំងដែលក្រនតែសំទោសឲ្យរួយខ្លួនដល់បង្ហាញកាន់តែច្បាស់ថាជារឿងនយោបាយករណីនេះរដ្ឋតែមិនមែនជាករណីអនុវត្តច្បាប់ពីពលបសិនជាការអនុវត្តច្បាប់ឲ្យពិតប្រកបមែនទែនគឺมันអាចក្រនតែមានការសំទោសឲ្យរួយខ្លួនបែបនេះទេមកទល់ពេលនេះមានសកម្មជនគណៈបកប្រឆាំងនៅអ្នករិទ្ធិគណនដ្ឋាភិបាលជាង50នាក់ទៀតកំពុងជាប់ឃុំនៅក្នុងពន្ធនាគារដោយសារតកការអនុវត្តសិទ្ធិជ្រៃភិបរបស់ខ្លួន សហគមន៍ជាតិអន្តរជាតិកលទោអាជ្ញាធររដ្ឋបាលលហ៊ុនសែននិងអំពាវនាវឲ្យរំលាក់ចោល role ប័ណ្ណប្រឆាំងនឹងសមាជិកគណៈបកប្រឆាំងអ្នកការពីស្ថាបិមនុស្សហើយត្រូវដោះលែងពួកគេឲ្យមានសេរីភាពឡើងវិញដោយអត់លក្ខណ្ឌ បានលោកនេនទី ಮಂತ್ರಿ មន្ត្រីជនខ្ពស់របបលហ៊ុនសានបានបង្អួតត្រូវសម្បត្តិដំណើបដំណើបមហាសាលរបស់ខ្លួននៅឆ្លោលពេលដល់បរដ្ឋស្ទើរតែពេញមួយនគរលំបាក់រកចំណូលនិងអ្នកខ្លះទៀតសឹងតែរអអង្គរច្រោកឆ្នាំគ្មានផងនោះមន្ត្រីទាំងនោះបានសម្ញាយនឹងអូទធសម្បត្តិរឿងខ្លួននៅក្នុងពិធីមង្គលការកូនកូនរបស់ពួកគេក្នុងតម្លៃរាប់សប់លានដុល្លារតាមន្ត្រីណាខ្លះដែលបង្ហាញត្រូវសម្បត្តិមហាសាលក្នុងពេលប្រជាពលរដ្ឋច្រើនក្រៃក្រោគ្មានការងាយធ្វើ នឹងក so ្លាសទៀតស្ងតែរកអង្គការច្រកឆ្នាំគ្មានផងនោះបាទសូមលោកនីរងចាំស្ដាប់សេចក្ដីរីការនេះពុស្ដាននេះពេលបន្តិចតិណេះបាទសូមអរគុណ។បាទលွင့်ទីមិត្តរីតតងនឹងបរតចាញ់បោកក្រុមហ៊ុនឯកជនវិញក្រុមប្រជាបរតជាង1000គ្រូសាដល់ចាញ់បោកក្រុមហ៊ុន GC Mall ក្រុមរូបភាពវិនិយោគលើក្រុមហ៊ុនកម្មវិធីចាយប្រជាសកល។ ហើយទទួលបានប្រាក់កម្ពុងស្វែងរកការអន្តរកម្មពីអាញាធោគណៈបរដ្ឋមួយចំនួនចម្បែកបំលវណ្កនឹងខ្លះទៀតកំពុងតាមប្រជុំនឹងធនធានរုပ်អស់ធាត់សម្បត្តិមន្ត្រីសង្គមស៊ីវិលចម្រាញ់អាញាធោចាប់ខ្លួនជនឈឺបោកទាំងនោះយកមកប្តឹងធារទោសនិងសង់លុយជូនប្រជាបរដ្ឋឲ្យគ្រប់ចំនួនបាទសំលោនាងស្ដាប់សេចក្តីលិការព័ត៌មាននេះរបស់លោកមានរត ជាបរតរងគ្រួសជាង1000គ្រួសារអាហាងថាពូកាត់ត្រូវបានក្រុមហ៊ុន JC Mall របស់លោកយាវតូឡាបោកប្រាស់ជាង2ឆ្នាំមកហើយតាមប្រជាការបញ្ចុះបញ្ជល់ឲ្យខ្ជិលលុយពីធនាគារយកមកវិញយោជជាមួយក្រុមហ៊ុនដោយសັນយាថានឹងផ្ដោការប្រាក់ឲ្យខ្ពួរ រដ្ឋរងគ្រោះម្ដនះនោះនៅរាជធានីភ្នំពេញលោកសាទលីប្រាវិឈូស៊ីស្រីនៅថ្ងៃទី5ខែមិថុនាថាក្រុមហ៊ុន GSIMOL របស់លោកជីវតូឡាបានបោកលួចរបស់លោកអស់12000ដុល្លារតាមរយៈការវិនិយោគដោយផ្ដល់លុយនោះឲ្យក្រុមហ៊ុន GSIMOL ខ្ចីដើម្បីបានការប្រាក់គុណ2តាមរយៈការបញ្ចោមញ្ចោរបស់ក្រុមហ៊ុន លួយដងថាលួយជាង10000ដុល្លារនោះលោកបានខ្ចីពីធនាគារដោយដាក់ប្លង់ដីនិងផ្ទះបញ្ចាំស្របពេលដែលលោកកំពុងប្រឈមទៅនឹងការរឹបអូសដោយសារគ្មានប្រាក់សងបំណុលលោកស្នើសុំការអន្តរាគមពីអាញាធិបតីឲ្យຈັດវិធានការផ្លូវច្បាប់លើលោកយូដុល្លារនិងបុគ្គលប្រមទាំងទីមទីឲ្យក្រុមហ៊ុនប្រគល់លួយឲ្យពរដ្ឋវិញគ្រប់ចំនួនដើម្បីយកទៅសងធនាគារ អរអរអររាប់កាន់ព្រោះថាលោកគ្រូឲ្យយើងឡងឈ្មោះបាទឲ្យយើងឡងឈ្មោះទុកចិត្តវារយៈពេលប្រហែលខែត្របងឲ្យមើលបានបានព្រួលត្របងត្របងណាយើងជឿវាអញ្ចឹងណាទីបោកយីរហូតវាសន្យាកោសន្យាកោឥឡូវរយៈពេលប្រហែលឆ្នាំហើយទីឆ្នាំហើយអត់មានបានហើយផងហើយខ្ញុំបងកាឡើងរិទ្ធនា កាលពីឆ្នាំ2021ក្រុមហ៊ុន JC Mall បានបញ្ចុះបញ្ចូលបុរដ្ឋឲ្យវិនិយោគជាមួយខ្លួនតាមរយៈការវិនិយោគជាប្រាក់ជាសកលនិងឲ្យពួកគាត់ខ្ចីលុយពីធនាគារយកមកឲ្យក្រុមហ៊ុនខ្លួនខ្ចីបន្តដោយសន្យាផ្តល់ប្រាក់ចំណេញស្មើនឹងប្រាក់ដើមត្រឡប់ទៅវិញក្នុងរយៈពេលពេល2ឆ្នាំ ក្នុងហុននេះបានបង្កើត website កម្មវិធីនឹងរូបិយប័ណ្ណថ្ទាស់ខ្លួនមួយដែលមានឈ្មោះថា CGS និង CGVM ដោយប្រពរដ្ឋថាលុយដែលមាននៅក្នុងកណនីនៃរូបិយប័ណ្ណទាំងពីរនេះពួកគេអាចប្រើប្រាស់នឹងដកបានពីគ្រប់ធនាគារនៅក្នុងប្រទេសកម្ពុជាដោយរូបិយប័ណ្ណទូទៅដែរក៏ប៉ុន្តែជាក់ស្ដែងប្រពរដ្ឋអះអាងថាលុយដែលមាននៅក្នុងកណនីនេះមិនអាចប្រើប្រាស់នឹងដកពីធនាគារបាននោះទេ ព្រះរតនគ្រូម្នាក់ទៀតគឺលោកសួយសេតរៀបរាប់ថាសមាជិកគ្រួសាររបស់លោកចំនួន10នាក់រួមទាំងខ្លួនលោកផ្ទាល់ខ្លួនផងបានចាញ់បោកក្រុមហ៊ុន JC Mall សរុបជិត20,000ដុល្លារបន្ទាប់ពីយកប្រាក់ទៅវិនិយោគដើម្បីបានការប្រាក់មកវិញក៏បន្តែបែជាអត់ទាំងប្រាក់ដើមទៅវិញ លោកបញ្ជាក់ថាដោយសារតែមិនអើរូជាលបានលោកបានខ្ចីបុល២ធ្នូគីមួយយកទៅសងធ្នូគីមួយទៀតហើយការខ្ចីប្រាក់វល់ជុំបែបនេះធ្វើឲ្យប្រាក់បំណុលរបស់លោកកើនឡើងជាង50000ដុល្លារ។ បបគ្រឿងអន្តរាគមន៍អីផងដឹងពីថាបានមួយកើតថាបានមួយគឺអត់មានដំណោះស្រាយជូនយើងសោះស្មានតែពលរដ្ឋរងគ្រោះច្រើនណាស់រពលរមលមនុស្សសារបស់ GC ហ្នឹងឥឡូវហ្នឹងខ្ញុំកំពុងតែគិតទីឥឡូវហ្នឹងការងារហ្នឹងក៏អត់ទៀតឥឡូវហ្នឹងខ្ញុំកំពុងតែជាណាស់បើមិនជាអត់បានអត់អីហ្នឹងអត់អីបង់តែជាអត់ដីហ្នឹងអត់ដីផ្ទះពួកយើងបាត់លុយបង់ចឹងទៅឈមនឹងការរពអស់ពីតែយើងទៅសួរថាមានប៉ូលីសឬក៏ PM អញ្ចឹងយាមពួកគាត់ទៀត កាលពីឆ្នាំ2022ស្នងការដ្ឋានកោបាលរាជធានីភ្នំពេញបានចេញដីកាកកហៅម្ចាស់ក្រុមហ៊ុន JC Mall លោកយូតូឡាឲ្យមកដោះស្រាយពីដងរួចមហើយក៏ប៉ុន្តែលោកមិនបានចូលខ្លួនបំភ្លឺនោះទេដោយលោកបានផ្លាស់ប្ដូរទីស្នាក់ការរបស់ក្រុមហ៊ុនពីខណ្ឌទួលគោកនៅភូមិអូដឹមសង្កាត់គុន្ទុកទៅជារាជធានីភ្នំពេញតទៅវិញ លោកក្រោយមកទៀតនៅថ្ងៃទី21ខែឧសភាបាជិបរដ្ឋជាង300គ្រួសារតម្ងាងឲ្យបរដ្ឋរងគ្រោះជាង1000គ្រួសារបាននាំគ្នាតបានៅខាងមុខទីស្នាក់ការរបស់ក្រុមហ៊ុន GSIMOL ស្ថិតនៅក្នុងភូមិអូដឹមក៏ប៉ុន្តែមិនមានតម្ងាងក្រុមហ៊ុនចេញមកដោះស្រាយឡើយ បុរាណដែលចាញ់បោកក្រុមហ៊ុន JC Mall របស់លោកជីវតូឡាដែលជាអ្នកក្រីក្រជនពិការនិងអ្នករោគស៊ីតូតាតបានជឿតាមការបញ្ចុះបញ្ចោលរបស់បុគ្គលិកនៃក្រុមហ៊ុននេះឲ្យពួកគាត់ទៅខ្ចីបុលលុយពីធនាគារយកមកវិញយោគដោយក្រុមហ៊ុនបានធ្វើលិខិតបញ្ជាប្រាក់ខែខ្លាំងខ្លាយដើម្បីឲ្យពួកគាត់គ្រប់លក្ខខណ្ឌអាចខ្ចីលុយពីធនាគារបាន dentam ning ni aikasa kchey prak dae bokkalak kromhun gisimol cheyn oy porat nu keu mean ka bonlom dae prae prah leay atak snyanaban mon pat ning chmuoh khlaing khlae che dam krau pi prae yotasak banchom banchol oy prak chumneng prathean kromhun gisimol lok yiu dola ban yok ruothot dae lok thot chmuoy montrey chuan kpu rat thaphibal mok thveu che smang ruo mean ruothot chmuoy anakon niyu ramontrey snong troko robas lok khon san keu lok khon manet រុកថតជាមួយអភិបាលរដ្ឋនីភ្នំពេញលោកខួងស្រេងរុកថតជាមួយអគ្គនាយកនៃអគ្គនាយកដ្ឋានពនដាលោកគង់វិបុលរួមទាំងរូបភាពនៅក្នុងកម្មវិធីសប្បរសធម៌របស់សហភាពសហព័ន្ធយុវជនកម្ពុជាសសយគរបស់លោកហ៊ុនម៉ាណីជាដើម វិស័យអ៊ីស្រាអែលមិនអាចតោងប្រធានក្រុមហ៊ុន JC Mall លោកយូតុលាក្នុងនាមពាក្យស្នងការដ្ឋានកោបាល់រីទិនីព្រំពេញលោកសានសុកសៃហាដើម្បីសូមការបកស្រាយជុំវិញរឿងនេះបាននៅលើទេនៅថ្ងៃទី5ខែមិថុនា ក្នុងរឿងនេះប្រធានមជ្ឈមណ្ឌលប្រជាពរ័តដោយការអភិវឌ្ឍក្នុងសន្តិភាពលោកយងគំឯងយល់ឃើញថាប្រជាពរ័តគួរមានចំណេះដឹងស្វែងយល់ពីការវិនិយោគនិងប្រងប្រយ័ត្នគំអូចាញ់បោកតាមរយៈការបញ្ចុះបញ្ចូលក្នុងរូបភាពបំភាន់ភ្នែករបស់ជនបោកប្រាស់មួយចំនួន លោកជំរិនឲ្យអាញាធរចាត់វិធានការផ្លូវច្បាប់ទៅលើម្ចាស់ក្រុមហ៊ុននិងបុគ្គលពាក់ព័ន្ធយំមកផ្ដំទីតូដើម្បីបញ្ឈប់សកម្មភាពបោកប្រាស់បូរ៉ាត់និងយករូបភាពដែលថតជាមួយមន្ត្រីរាជការយកទៅធ្វើជារបររកស៊ីធ្វើឲ្យប៉ះពាល់ដល់ស្ថាប័នរដ្ឋ រដ្ឋត្រដៅទៅហត្រៅបាទមានថារដ្ឋកិច្ចទីទទួលខត្រៅទេការទទួលត្រៅរបស់រដ្ឋទី1គឺត្រូវតែចាត់អ្នកដែលដើរបោកប្រាស់ពាជនហ្នឹងយកមកផ្ដន់ធៀបទៅបាទទី2ត្រូវតែប្រមូលលុយពាជនដែលដើរបោកប្រាស់គេហ្នឹងយកទៅសងពាជនវិញបាទប៉ុណ្ណឹងដែរបើសិនគាត់ថាគាត់លុយនោះគាត់យកទៅធ្វើស្អីអស់តើទ្រពសម្បត្តិរបស់គាត់មានអីខ្លះបាទត្រូវតែយកលុយឡើងសងគេបាទអត់អោយគាត់រួចខ្លួនទេនេះជារឿងមួយសំខាន់បាទ គម្រោងវិនិយោគរបស់ក្រុមហ៊ុន JC Mall មានទ្រង់ជាលក្ខណៈពីរ៉ាមីតដែលតម្រូវឲ្យអ្នកវិនិយោគស្វែងរកនិងបញ្ចុះបញ្ចូលមនុស្សដទៃទៀតឲ្យមកវិនិយោគបន្តដែលជាហេតុនាំឲ្យអ្នកដាចាញ់បោកមានចំនួនច្រើនកន្លងមកលោកហ៊ុនម៉ាណែតបានប្រកាសបោកផ្លៅឲ្យស្មារតីចាប់ខ្លួនចំពោះបុគ្គលណាដែលយកឈ្មោះលោកទៅប្រព្រឹត្តដើម្បីប្រព្រឹត្តនៅអំពើមិនល្អដែលពេលខ្លះធ្វើឲ្យប៉ះពាល់ទៅលើសិទ្ធិនិងផលប្រយោជន៍របស់ប្រជាពលរដ្ឋ ក៏ប៉ុន្តែការប្រកាសរបស់អាណាគតបេតិកជននាយករដ្ឋមន្ត្រីចាំស្នងតํานိုင်းពីអព្ភរុងនេះហាក់គ្មានប្រសិទ្ធភាពអ្វីឡើយព្រោះប្រធានក្រុមហ៊ុន GSIMOL លោកជីវតុលាបានយករੂថត់លោកទៅបោកប្រាស់ប្រជាពលរដ្ឋរាប់ពាន់មកហើយក៏ប៉ុន្តែម្ចាស់ក្រុមហ៊ុនមួយនេះនៅតែមានសេរីភាពនិងកំពុងបោកប្រាស់ប្រជាពលរដ្ឋជាបន្តទៀត បុរាណរងគ្រោះរំពឹងថាអាញាធមមានសមាជិកនិងអន្តរការគមទៅលើរឿងនេះអាចបានលឿននិងប្រកបដោយប្រសិទ្ធភាពដើម្បីស្វែងរកយុទ្ធធัวនិងប្រគល់ប្រាក់ដើមឲ្យពួកគាត់យកទៅសងធនាគារវិញខ្ញុំបានមេរិត Visual Asia ស្រីភិរដ្ឋនី Washington បានលោកលានីជំរៃមេត្រីនៅក្រៀតាលបរតកំពុងប្រជុំនឹងការលំបាផ្នែកជីវវិភាពគ្រួសារនោះមន្ត្រីនៅក្នុងរបបលុហុនសាននេះវិញបានបង្ហួរឆ្លួតសម្បត្តិទំនើបទំនើបសមោបបែបក្នុងពិធីមង្គលការកូនរបស់ខ្លួនក្នុងតម្លៃរាប់សប់លានដុល្លារដល់កម្មវិធីនៅក្នុងព្រះបារមីជវាំងស្ទើរតែមិនដាល់ឃើញមានផងការសម្ញាញឆ្លួតសម្បត្តិយ៉ាងនេះຖືឡើងគណៈដែរបរតខ្មែររាប់លានញាក់ធ្វើជាបលកកចំណាស្រុកយ៉ាងលំបា រកខ្លះទៀតខ្វះទាំងអាហារហូបចុកទៀតផងបានព្ររាធានីវ៉ាសនតុនអ្នកស្រីសុជីវីរាជការពលមិននេះអ្នកប្រាស្រះបណ្ដាញទំនាក់ទំនងសង្គមមានការភ្ញាក់ផ្អើលក្នុងរយៈពេលប្រមាណថ្ងៃចុងក្រោយនេះបន្ទាប់ពីរូបភាពបង្ហាញពីទ្របសម្បត្តិថ្លៃថ្លៃនឹងការរៀបចំពិធីយ៉ាងសម្បើមមួយនៃពិធីបង្គលការកូនលោកនេតសវឿនអក្យស្នងការនគរបាលជាតិពិធីនេះមានលោកហ៊ុនសែននិងភរិយារបស់លោក រ so so ួមទាំងមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលផ្សេងៗទៀតជាភញវរូបភាពពិកម្មវិធីនេះបង្ហាញពីសាលធំមួយបំពែកដោយគ្រឿងសង្ហារឹមសម្បូរបែបមានក្បាច់រចនាគ្រប់កន្លែងដែលមើលទៅដូចជាស្ថានភាពនៅក្នុងវាំងស្ដេចនៅក្នុងសម័យជឿនលឿនណាមួយកាលពីខែធ្នូឆ្នាំ2022ពិធីការចែករបស់លោកជាសភារារដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនឹងនៅក្នុងខែមេសាឆ្នាំ2023 ព <test> ិធីការកូនរបស់លោកមៅធុនិនអភិបាលខេត្តកម្ពូតក៏បង្ហាញរូបភាពសម្ញែងទ្រព្យសម្បត្តិប្រហាក់ប្រហែលគ្នានេះដែររហូតដល់សារពើមានក្នុងស្រុកមួយចំនួនហើយការរៀបចំពិធីនោះថាដូចជាឋានសួរនៅលើផែនដីពិធីការកូនមន្ត្រីទាំងនេះសំបីតែផ្កាលំអរោងក៏ទៅពេញពីអឺរ៉ុបឬពីជប៉ុនចំណាយអស់រាប់ហ្សែនដុល្លារដែរបើងាកចេញពីទស្សនវិជ្ជាខាងក្នុងពិធីទាំងនេះ បែបមកមិត្តភាពខាងក្រៅកន្លែងរៀបចំពិធីមង្គលការកូនអ្នកធំទាំងនោះវិញនឹងលើតៃសំលេងរអ៊ូរទាំពីជីវករលូដោមិនដាច់ដំណាំកសិកម្មបានបានផលហើយលក់មិនបានប្រាក់ចំណេញពេលដល់ខែបងសងធនាគារស្រវេស្រវាលក់ទ្រព្យសម្បត្តិដើម្បីបងសងចំណៃពលរដ្ឋរອບលៀនអ្នកធ្វើចំណាក់ស្រុកទាំងវេទនីហើយមួយចំនួនទៀតរស់នៅក្នុងប្រទេសក្នុងស្ថានភាពក្រលំបាកស្ទើររងអាហារហូបចុកមិនបាន គ្រូបង្រៀនសម្ាក់ចិត្តនៅសាលារៀនមួយនៅក្នុងស្រុកជ옴ខ្សានខេត្តព្រះវិហារលោកហុនលិនឲ្យដឹងថាសាលារៀននៅកន្លែងនោះខ្វះទាំងដំលំនិងជញ្ជាំងពេលភ្លៀងឬខ្យល់រៀនមិនកើតទេលោកបន្តថាសិស្សជាកូនក្មេងតូចៗមួយចំនួនតែងតែសូមច្បាប់ទៅធ្វើការជាមួយឪពុកម្តាយព្រោះដោយសារតែมันមានអាហារហូបចុកគ្រប់គ្រាន់មិនសល់មែនសោះញោមម្នាក់ក៏ក៏សូមប្រាប់ថាគាត់ថា លោកគ្រូខ្ញុំសូមច្បាប់មួយថ្ងៃហើយខ្ញុំក៏ចូលទៅវិញថាមោះហេតុអីទៅគាត់ថាខ្ញុំសម្រាកទៅធ្វើការដល់សារព្រោះគូសាទៅអប់រំអីហូបដែរបងតែយើងស្វែងหาវិទ្យោសនគាត់ជាចានគឺគ្នាៗនៅរមន្ងនេះគឺចានគឺសរខ្វះខាតចំណាយពលករទៅធ្វើការងារនៅប្រទេសថៃលោកកៅឆៃថ្លៃថាដោយសារជីវភាពលំបាក តើបលោកចាក់ចេញពីខេត្តពោធិ៍សាត់ដែលជាខេត្តកំណើតរបស់លោកចេញតើប្រទេសថៃកាលពី5ឆ្នាំមុនលោកថានៅពេលនោះលោកមិនមានលុយរៀបចំឯកសារតាមផ្លូវច្បាប់ក៏ត្រូវសមាជិកថៃចាប់ខ្លួនត្រូវរងទុកយ៉ាងលំបាកវេទនាបងប្អូនយើងដែលតើបតែមកក្រៅក្រោនេះគឺជាច្រើនគឺជំភៈបំណុលគេច្រើនហ្នឹងហើយបានបានជាគាត់បើមិនខ្ញុំចិត្តព្រត់មកបានទីគាត់អត់មានអីដើម្បីធ្វើដំណ្នាស្រ័យអញ្ចឹងបានបានឥឡូវគឺមើលតើដូចជាសន្ទុះមកច្រើនបាន លោកកៅឆាយបន្តថានៅក្រៅពិធីបុណ្យចូលឆ្នាំថ្មីនៅក្នុងឆ្នាំ2023សន្តិសុខពលរដ្ឋខ្មែរឆ្លងដែនទៅរកការងារធ្វើនៅប្រទេសថៃកាន់តែច្រើនហើយអ្នកទាំងនោះភ្នាក់ងារច្រានជុំពាក់បំលធនធានគាចំណាយពលរដ្ឋម្នាក់ទៀតនៅឯខេត្តកោះកុងលោកស្រីអិបតឹងឲ្យដឹងថាបច្ចុប្បន្នពលរដ្ឋនៅតំបន់នោះនេសាទបានតិចតួចលោកស្រីបន្តថាក្នុងស្ថានភាពលំបាករងចំណូលមិនបាននេះពលរដ្ឋភ្នាក់ងារទទួលទានអាហារសន្សំសំចិត្តនិយាយរួម ហូបអត់តែរស់មួយពេលមួយពេលតែប៉ុណ្ណោះមើលចាំពោះហូបជុកជាមួយហាងបងវិញគឺបងអត់បានទៅតែពេញហាងក្រៅទេតែបងនិយាយហ្នឹងមកព្រិលលិបឹងរងពេកមួយទួយអ៊ីចឹងទៅហើយនិយាយទៅដូចខាងកោះស្គងហ្នឹងប្រហែលជាគេក៏ពេកហូបតែយ៉ាងៗទេអូនអត់ឲ្យហូបអីហូបអីនោះអត់មានហូបឲ្យ thơm ដុំហូបស្អាតអ៊ីចឹងគេទេនៅក្នុងខែឧសភាឆ្នាំ2023ស្ថាប័នរដ្ឋបណ្ឌិតសភាកម្ពុជាបានប្រកាសថាពិភពលោកកំពុងមានវិបត្តិសេដ្ឋកិច្ចធ្ងន់ធ្ងរ ហើយកម្ពុជាក៏រងគ្រោះពីវិបត្តិនោះដែរប៉ុន្តែហេតុអ្វីបានជាមន្ត្រីរដ្ឋាភិបាលមានទ្រព្យសម្បត្តិជាច្រើនសម្ញែងបង្អួតគ្នាបែបនេះចំពោះប្រាក់ខែវិញគឺនាយករដ្ឋមន្ត្រីមានតែប្រមាណ10លានរៀលចំណែកមន្ត្រីនានាទៅទូទៅបានប្រាក់ខែតែប្រមាណជាង4លានរៀលប៉ុណ្ណោះ ស្ថាបនិកអង្គការមេដាធម៌ជាតិលោក Alexander Gonzalez Davidson ហៅអាឡិចជាអ្នកតស៊ូមតិដើម្បីបម្រ ਿਹ ាននិងដំណ្លាភិបសង្គមលើកឡើងថាមន្រ្តីរដ្ឋាភិបាលទាំងនោះគិតតែពីភៀបមានបានសម្រាប់គ្រូសាពួកគេមិនបានខ្វាយខល់ពីទុកវេទនារបស់ប្រូលរដ្ឋទាំងអ្នកធ្វើចំណាកស្រុកនិងអ្នកនៅក្នុងប្រទេសនោះទេ គេបានចំណាយលុយរាប់សែនរាប់លានដុល្លារអីហ្នឹងមិនថាពីមួយបងហាយឲ្យយើងឃើញថាត្រាក់តែកំណុំរបស់គណៈបពប្រជាជនអីហ្នឹងអត់បានយល់តតតែសោះអំពីអ្វីដែលជាក្តីកង្វល់យើងឃើញថាប្រជាជនខ្មែររាល់ថ្ងៃហ្នឹងគឺមានបំណុលច្រើនគេកំពុងតែផ្កមុខខហើយយុវជនរហូតដល់2លាននេះត្រូវតែចាក់ចេញពីកម្ពុជាទៅប្រទេសទៅធ្វើការនៅប្រទេសថៃអីប្រទេសម៉ាឡេស៊ីដែលថាអត់មានការងារធ្វើ ដោយល័យអតីតអ្នកតំណាងរាស្រ្តមកពីខណបៈសង្គ្រោះជាតិលោកអ៊ុំសំអានអំពាវនាវឲ្យស្ថាប័នតរလង្ការនិងអង្គភិបប្រជាអង្គពីពុករលួយស្រាវជ្រាវមន្ត្រីទាំងនេះដែលមានប្រកខៃទៀតតែសំញាញទ្រពសម្បត្តិមហាសាលលោកអ៊ុំសំអានចាត់ទុកមន្ត្រីទាំងនេះថាជាអ្នកសង្កត់ក ꙋ គេងប្រវាញ់រាមិនមែនប្រើតួនីតិដោះស្រាយទុកលំបាកពលរដ្ឋទេខ្ញុំសូមសំណូមពរទៅដល់លោកអ៊ុំយន្តៀងដែលជា បេតិរភណ្ឌរគភពប្រចាំអំពើបុររួយនឹងត្រូវតែសើបអង្កេតទៅលើមន្ត្រីរដ្ឋវិបាលជលខ្ពស់ដែលសម្ញែងតបសម្បត្តិឬក៏រៀបកពីវិពីគូនចៅនឹងយ៉ាងហឺហាយ៉ាងអធិរធម៌នឹងសូមឲ្យមានការសើបអង្កេតថាតាបភពនៃការប្រហាញតបសម្បត្តិរបស់ពូកតនឹងបានតាមរយៈប្រភពចំនួនពីខាងនេះ វិទ្យូអាស៊ីសេរីនៅមិនទាន់អាចត定ប្រធានអង្គភិបាលប្រជាងអង្គភិបាលស្រុកពុករលួយលោកអោមយិនទៀងលោកនិតសវឿនអគ្គិសនងការនគរបាលជាតិនិងអ្នកណាំពាករដ្ឋាភិបាលលោកផៃស៊ីផានដើម្បីសាកសួរជុំវិញបញ្ហានេះបានទេនៅថ្ងៃទី5ខែមិថុនារបាយការណ៍របស់អង្គការសន្ត្រាលបង្ហាញថាពលករខ្មែរជាង2លាន2សែនកំពុងធ្វើការនៅក្រៅប្រទេសក្នុងនោះ2លាននាក់ជាពលករនៅក្នុងប្រទេសថៃរបាយការណ៍របស់ដល់ហើយដឹងទីថា ពនបានខែចុងក្រោយនេះសន្ទុះពរ៉ាត់ឆ្លងដែនទាំងខុសច្បាប់ទៅប្រទេសថៃរោគកាងារធ្វើដើម្បីចិញ្ចឹមជីវិតនិងរោគប្រាក់សងបំណុលកានឡាងគូឲ្យព្រួយបារម្ភនេះខ្ញុំសកជីវីវិទ្យុអេស៊ីរ៉ៃទីក្រុងធានី Washington បានលូនទីមួយត្រីតេតងនឹងផែនការផ្ទៃអំណាចរបស់លោកហ៊ុនសែនវិញដើម្បីរៀបចំកម្ចារព្រមក្រហមដល់កូនប្រុសក្នុងការឡាងកាន់អំណាចបន្ត លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្មីៗនេះបានបើកយុទ្ធនាការវាយប្រហារគ្រប់ទិសទីដោយរួមទាំងគម្រ ieg កំហែងដល់បណ្ដាស្ថានទូតប្រទេសជាមិត្តកំឲ្យលោកដៃចូលដល់ការកែការផ្ទៃក្នុងរបស់កម្ពុជាតិចតួច។តើអ្វីដែលលោកហ៊ុនសែនធ្វើនេះដោយរួមទាំងការរៀបរៀងមិនឲ្យគណបកប្រឆាំងដ៏មានសក្តានុពលចូលរួមការបោះឆ្នោតផងនោះតើជាការភ័យខ្លាចរបស់លោកហ៊ុនសែនតើវិញឬយ៉ាងណា?បាទសូមលោកនាងស្ដាប់បົດវិភាគអំពីរឿងនេះរបស់លោកជួនជំនាញដោយតទៅ។ទីបំផត យ៉ាងគណណៈកម្មាធិការជាតិៀបចំការបោះឆ្នោតនឹងក្រមព្រឹក្សាធម្មនុញ្ញបានបັດផ្លូវមិនអោយគណបកភ្លើងទៀនចូលរួមការបោះឆ្នោតជាតិនាខែកក្កដាឆ្នាំ2023ខាងមុខនេះដោយបញ្ជាក់ថាគណបកនេះគ្មានឯកសារចុះឈ្មោះគណបកដោយបានបញ្ជាក់ពីនីតិសាណគោលកម្មពីរដ្ឋបាលរាជធានីខេត្តក្រុងស្រុកខណ្ឌតាមជ្រកចែងចូលតែមួយបើទោះបីជាគណបកនេះបានចូលរួមការបោះឆ្នោតជ្រើសរើសក្រមព្រឹក្សាឃុំសង្កាត់កាលពីឆ្នាំ2022កន្លងទៅនេះក្នុងការបោះឆ្នោត not ក្រមប្រឹក្សាក្រុងស្រុកដែលទៅបង្កើតថ្មីនេះពេលថ្មីថ្មីនេះក៏ដោយការបដិសេធនេះអាចជាការដាក់សម្ពាធពីគណៈបកកណ្ដោអំណាចដោយខ្លាចអធិបតេយ្យគណៈបកភ្លើងទានឬយ៉ាងណាបើទោះបីជាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតជាស្ថាប័នអៃក្រិច បកតៃអ្នកណាក៏ដឹងដែរថាសមាជិកគណៈកម្មាធិការជាតិស្ទើតែទាំងអស់សសឹងតែជាសមាជិកជាន់ខ្ពស់របស់គណៈបកកាន់អំណាចបន្ទាប់ពីមានការរំលាយគណៈបកសំគ្រោះជាតិដោយតឡាកកកំពូលនិងការលើលែងពីសមាជិកដែលជាកូតាគណៈបកសំគ្រោះជាតិរួចមកមានតលហីកកច្រើនណាស់ដែលអាចបញ្ជាក់ថា គណបកប្រជាជនកម្ពុជាឬលោកហ៊ុនសែនអាចខ្លាចស្រមោលអតីតកាលរបស់គណបកប្រឆាំង dominion ឥទ្ធិពលមួយនេះវាស្ទើរតែខ្លាចជារឿងសម្ញាញ់ទៅហើយឲ្យតែមានការបោះឆ្នោតខិតចិត្តមកដល់ម្ដងម្ដងគេសង្កេតឃើញសន្តិសុខនៃការចុះចូលគណបកកណ្ដាលអំណាចពីសំណាក់សមាជិកគណបកប្រឆាំងមានជាបន្តបន្តបាប់ចាប់តាំងពីការចាប់កំណត់នៃគណបកជាតិខ្មែរដឹកនាំដោយលោកសមរង្ស៊ីមកទោះបីជាការចុះចូលនេះធ្វើឡើងដោយការស្ម័គ្រចិត្ត ដើម្បីសម្លឹងមើលលៀបស្ការៈតាមរយៈការបដិលអំណាចឬលៀបស្ការៈផ្សេងៗក៏ដោយក៏មានភ្ជាប់ផងដែរក្នុងការគម្រាមគំហែងការធ្វើតុកបកមុននេះពីសំណាក់មន្ត្រីគណៈបកការអំណាចជាបន្តបន្ទាប់ម្តែប៉ុណ្ណោះគណៈបកប្រជាជនកម្ពុជាមានក្រមការងារជួយជួយពង្រឹងបកតាមភូមិឃុំស្រុកខេត្តព្រមជាមួយនឹងសាខាគណៈបកគ្រប់ស្ថាប័នរដ្ឋទាំងអស់ របតាំងពីថ្នាក់ក្រមជាតិរហូតដល់ថ្នាក់ជាតិក្រុមការងារនេះមានទួលនីតិពង្រឹងសមាជិកក្នុងចំណោមស្ថាប័នរបស់ខ្លួនតាមរយៈការជួបប្រជុំនិងការចែកអំណោយផ្សេងផ្សេងមានដូចជាថវិកាសរងប៊ីជែងជាដើមនុំមុនពេលបោះឆ្នោតម្ដងម្ដងជាក់ស្ដែងនៅក្នុងការផ្សព្វផ្សាយតាមទំព័រ Facebook ផ្ទាល់ខ្លួនរបស់លោកធឿកញ្ញរិទ្ធដែលជាមន្ត្រីជាន់ខ្ពស់មួយរូបកាលពីព្រឹកថ្ងៃ ចាំទី21ខែឧសភានេះបានផ្សព្វផ្សាយពីរបាយការណ៍កូនចៅលោកដែលបានចុះមូលដ្ឋានដោយក្នុងនោះរៀបរាប់ពីសកម្មភាពធំធំចំនួន3គឺទី1ការចុះចែកអំណោយមានសរង1និងថវិកា20,000រៀលក្នុងមួយគ្រួសារនិងទី2ចុះជួបផ្ទាល់ជាមួយសកម្មជនគណៈបព្វភ្លើងទៀតនិងបានបញ្ចុះម្ចោលឲ្យពួកគេបានស្រឡាញ់ចិត្ត ចូលរួមជីវភាពនយោបាយជាមួយគណៈបពប្រជាជនកម្ពុជាវិញជាដើមក្រៅពីរចនាសម្ព័ន្ធដូចបានរៀបរាប់ខាងលើនេះគណៈបកអំណាចមានរចនាសម្ព័ន្ធលំអិតជាងនេះទៅទៀតដោយរួមមានទាំងមេក5ខ្នងមេ10ខ្នងមេ50ខ្នងរហូតដល់រចនាសម្ព័ន្ធផ្លូវការក្នុងការគ្រប់គ្រងមូលដ្ឋានដូចជាមេក្រមមេភូមិមេឃុំជាដើម រាជណាសម្ព័ន្ធគ្រប់គ្រងដ៏លំអិតបែបនេះគណៈបកកណ្ដាលអំណាចដឹងច្បាស់ណាស់ថាតើព្រះសានាជាសមាជិករបស់គណៈបកណាហើយអាចបោះឆ្នោតឲ្យគណៈបកណាជាដឹកទោះបីជាមានការគំរាមកំហែងធ្វើទុកបុកម្នេញយ៉ាងណាក៏សំលេងរបស់គណៈប្រជាឆាំងតែងតែមានការកើនឡើងជាបន្តបន្ទាប់ជាពិសេសនៅក្នុងតាមបន្តីធំធំដូចជាទីក្រុងភ្នំពេញនិងខេត្តកំពង់ចាមដែលជាទឹកដីកំណត់ផ្ទាល់របស់លោកហ៊ុនសែនជាដកជាក់ស្ដែងបន្ទាប់ពីមានការចូលរួមពីគណៈសម្ពរសិស៊ីកាលពីអាណត្តិទី2ឆ្នាំ ឆ្នាំ1998ភ្លៀមគណៈបកនេះទទួលបានសម្លេងរហូតដល់15កៅអីនៅក្នុងរដ្ឋសភាព្រោះទៅបីជាសន្ទុះនឹងការចុះចូលនៅតែមាននៅក្នុងការបោះឆ្នោតជាបន្តបន្ទាប់ដោយមានទាំងការចុះចូលពីសំណាក់សមាជិកសភាក៏ដោយក៏សម្លេងគ្រប់ត្រួតដល់គណៈប្រឆាំងនៅតែមានការកើនឡើងជាបន្តបន្ទាប់ដោយការពិការបោះឆ្នោតអាណត្តិទី3គឺឆ្នាំ2003និងអាណត្តិទី4ឆ្នាំ 2008គណៈបកសំរងស៊ីមានការកើនសំលេងរហូតដល់បាន24និង26ក%នឹងការបោះឆ្នោតចុងក្រោយពេលគណៈបកនេះរួមជាមួយគណៈបកសំគ្រោះជាតិទទួលបានសំលេងគ្រប់គ្រងរហូតដល់55ក%នៅក្នុងរដ្ឋសភានិងគិតជាសំលេងឆ្នោតគ្រប់គ្រងរហូតដល់745%ការកើនឡើងសំលេងគ្រប់គ្រងដល់គណៈបកប្រឆាំងនេះក៏នៅតែបន្តកើនឡើងនៅក្នុងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ក្នុងឆ្នាំ2017រហូតដល់ធ្វើឲ្យគណៈបកក អំណាចរកគ្រប់វិធីដោយបដងតឡាការកម្ពូលអឲរំលាយគណៈបពនេះដោយចោតប្រក័ណ្ឌប្រធានគណៈបពិបត្តិកបាត់ជាតិដែលជិបាត់ចោតមួយបណ្ដាប្រទេសកាន់លទ្ធិប្រជាធិបតេយ្យជាច្រើនចាត់ទុកថាជាបាត់ចោតគ្មានមូលដ្ឋានហើយជាលទ្ធផលគណៈបសុគ្រោះជាតិបាត់បងឱកាសចូលរួមការបោះឆ្នោតជាតិនីឆ្នាំ2018ហើយគណៈបកកំណត់ច្បាមយកកៅអីរដ្ឋសភាទាំងអស់បើទោះបីជាមានការចូលរួមពីគណៈបដេជាតិជាច្រើនទៀតក៏ដោយក៏គ្រាន់តែជាបកគ្មានតំនឹងនយោបាយនិងគ្រាន់ តែជាការលំអប្រជាធិបតេយ្យប៉ុណោះគណៈបកសម្ក្រូជាតត្រូវបានរំលាយជាស្ថានភាពនឹងគ្មានឱកាសរស់ឡើងវិញហើយអ្វីបានជាគណៈបកកាន់អំណាចនៅតែខ្លាចស្រមោលគណៈបកប្រឆាំងបើសុំបីតែ meida ដឹកនាំសំខាន់សំខាន់របស់ខ្លួនគ្មានទាំងសិទ្ធិក្នុងការចូលក្នុងប្រទេសឬធ្វើនយោបាយផងនោះ ដំណាសម្ានដឹងនោះបើសម្បីតែគណៈបកភ្លើងទៀនដែលជាគណៈបកប្រែឈ្មោះមកពីគណៈបកសំរងស៊ីបន្តពីគណៈបកនេះជ្របាច់បញ្ចូលគ្នាជាមួយគណៈបកសិទ្ធមនុស្សដើម្បីបង្កើតគណៈបកសង្គ្រោះជាតិមានពេលតែ2-3ខែប៉ុណ្ណោះក្នុងការធ្វើសកម្មភាពចូលរួមការបោះឆ្នោតក្រមព្រឹក្សាគុំសង្កាត់គណៈបកនេះទទួលបានសំឡេងរហូតដល់22%និងកអីក្រមព្រឹក្សាឃុំសង្កាត់រហូតដល់ជាង2000កអីដែលចំនួននេះប្រហាក់ប្រហែលទៅនឹងសំឡេងដែលគណៈបកសំរងស៊ីទទួលបានការបោះឆ្នោតក្រមព្រឹក្សាឃុំ ជាឆ្នាំ2012ដូច្នេះវាច្បាស់ណាស់ថាសម្លេងគមត្រូលរបស់គណៈបកភ្លើងទីនអាចមានការកើនឡើងបន្តទៀតដែលអាចនឹងធ្វើឲ្យគណៈបកកាន់អំណាចមានការឈឺក្បាលក្នុងការរក ਲੈ ផ្សេងទៀតដើម្បីធ្វើបាបដោយសង្កេតឃើញភាពខ្វះខាតពីកង្វះឯកសារនេះវាអាចជាឱកាសក្នុងការរៀបរៀងកំឲ្យគណៈបកនេះចូលរួមក៏អាចថាបានឬអាចនយាយថាគណៈបកប្រជាជនកម្ពុជាឬលោកហ៊ុនសែនខ្លាច មុនការប្រកួតអ្វីដែលជាការគូឱ្យកត់សម្គាល់នេះពេលថ្មីៗនេះទៀតសោតសំបីតែអតីតមេដឹកនាំគណៈបកប្រឆាំងលោកសំរៀងស៊ីធ្វើដំណើរទៅកាន់ប្រទេសម៉ាឡេស៊ីក៏លោកខុនសែនសារភាព ពីការភ័យខ្លាចរបស់ខ្លួនរហូតដល់ទៅហ៊ានសារភាពប្រឆាប្រទេសរដ្ឋនៅក្នុងពិធីសម្ពោធស្ពានឆ្លងទន្លេនិងស្ពានអាកាសឫសីកែវនេះទីក្រុងភ្នំពេញកាលពីចុងខែឧសភាថាលោកបានបញ្ចុះបញ្ចូលនិងមានការសន្យាពីលោកនាយករដ្ឋមន្ត្រីម៉ាឡេស៊ីលោកអាន់វ៉ាអ៊ីប្រាហ៊ីមរហូតដល់ទៅ4ដងថាមិនឲ្យលោកសមរៀងស៊ីចូលប្រទេសម៉ាឡេស៊ីឡើយម្តែប៉ុណ្ណោះលោកហ៊ុនសែនថែមទាំងបានគម្រាមបាញ់សំលាប់ដោយប្រើអាវុធធុនធ្ងន់ BM21 ទៀតប្រសិនបើលោកសមរៀងស៊ីហ៊ានចូលកម្ពុជា តាមច្រកប្រទេសថៃនោះក្រៅពីការធ្វើទឹកបោកម្នាញ់ទាំងអំបាល់ម៉ានខាងលើនេះភាពអយុធធននៅក្នុងសង្គមការធ្វើបាបសកម្មជនបរិស្ថានដោយប្រើទឡាកាជាឈ្នន់ដើម្បីធ្វើការចោតប្រកាន់ចាប់ដាក់គុក ចំនួនដីធ្លីចំណាក់ស្រុកដ៏ច្រើនលុះលប់ពីសំណាក់ពលរដ្ឋពេញកំពម្លាំងបាយដែលជាអាវុធដ៏មុកស្រួចក្នុងការបម្រើដល់ការរីចម្រើនសេដ្ឋកិច្ចក៏អាចជាសូចនាករដែលគណៈបកកណ្ដិមន្រ្តីមិនអាចមើលរំលងបានឡើយមិនតែប៉ុណ្ណោះការចំเปាក់ប្រាក់ដល់ស្ថាប័នមីក្រូហិរញ្ញវត្ថុពីសំណាក់ពលរដ្ឋក្រីក្រជាច្រើនពួកគេក៏អាចបង្ហាញពីការមិនពេញចិត្ត តាមរយៈការមិនបោះឆ្នោតឲ្យគណៈបកកណ្ដាលអំណាចបានដែរប្រសិនបើគេអាចមានជំរឹះផ្សេងនោះបើក្រឡេកមើលទៅលើកតាខាងក្រៅវិញជាពិសេសក្នុងចំណោមបណ្ដាប្រទេសសមាជិកអាស៊ាន